KPR ផ្សាយចេញពីទីក្រុងខ្មែរ Long Beach រដ្ឋ California នៃសហរដ្ឋអាមេរិកចាប់ពីរាជធានីភ្នំពេញនាងខ្ញុំម៉ែកូនីដានិងសហការីផ្សាយសម្លេងនៃវិទ្យុខ្មែរប៉ុស្តិ៍សូមគោរពជំរាបសួរនិងស្វាគមន៍លោកស្រីប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីគោរពថ្ងៃនេះជាថ្ងៃសិល8រោចខែចេសឆ្នាំមមីឆស័កពុទ្ធសករាជ2558ដែលត្រូវនឹងថ្ងៃសុក្រទី20ខែមិថុនាគ្រិស្តសករាជ2014ចាលោកអ្នកនាងស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីនៃការផ្សាយប្រចាំថ្ងៃសុក្រទី20ខែមិថុនានេះវិទ្យុខ្មែរប៉ុស្តិ៍សូមនាំមកជូនប្រិយមិត្តអ្នកស្ដាប់នៅព័ត៌មានតាក់ទងទៅនឹងអាជ្ញាធរនៅស្រុកសណ្ដានខេត្តកំពង់ធំបានរារាំងប្រជាសហគមន៍ដែលបើកវគ្គបណ្ដុះបណ្ដាលអំពីការទប់ស្កាត់បទល្មើសព្រៃឈើនៅតំបន់ព្រៃឡង់បទយកការស្ដីអំពីគោលជំហរប្រជាពលករខ្មែរថាប្រសិនបើការវិលត្រឡប់របស់ពួកគាត់រដ្ឋាភិបាលឯកបៈលោកហ៊ុនសែនពុំមានដំណោះស្រាយការងារសមរម្យសម្រាប់ពួកគាត់ទេនោះការវិលត្រឡប់ទៅបន្តការងារនៅប្រទេសថៃពិតជាជៀសមិនផុតឡើយនីតិកិច្ចសម្ភាសសំណួរដេញដោលស្ដីអំពីការមើលឃើញរបស់អ្នកវិភាគជុំវិញនឹងដំណោះស្រាយនយោបាយចុងក្រោយពីការចរចាដោយការទាមទារយកសម្លេង2ភាគ3របស់គណៈបកសង្គ្រោះជាតិចាលំដាប់តទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់សេចក្តីរាយការណ៍របស់លោកថៃបញ្ញាស្ដីពីអាជ្ញាធរនៅស្រុកសណ្ដានបានរារាំងប្រជាសហគមន៍ដែលបានបើកវគ្គបណ្ដុះបណ្ដាលស្ដីអំពីការទប់ស្កាត់បទល្មើសព្រៃឈើនៅតំបន់ព្រៃឡង់ចាសូមអញ្ជើញតាមដានស្ដាប់ដូចតទៅយោងតាមកាសែតក្នុងស្រុកមួយបានដឹងពីខេត្តកំពង់ធំថាសមត្ថកិច្ចស្រុកសណ្ដានកាលពីម្សិលមិញបានយារាំងមិនអោយក្រុមបណ្ដាយុវជនកម្ពុជាបើកវគ្គបណ្ដុះបណ្ដាលពាក់ព័ន្ធទៅនឹងការបំផ្លាញព្រៃឈើនៅតំបន់ព្រៃឡង់ឡើយដោយសំអាងថាប្រធានបទដែលមានភាពរសើបនិងក្តៅគគុកនេះមិនបានសុំការអនុញ្ញាតពីអាជ្ញាធរទុកជាមុនប្រជាសហគមន៍ប្រមាណជា30នាក់ដែលតែងតែមានសកម្មភាពក្នុងការដុតល្បាតព្រៃដើម្បីទប់ស្កាត់បទល្មើសព្រៃឈើដែលតាមសេចក្តីរាយការណ៍គឺជាប់ពាក់ព័ន្ធទៅនឹងអាជ្ញាធរមានសមត្ថកិច្ចនោះបានចូលរួមសេកខាសាឡាដែលគេបានរារាំងនោះលោកសមរីអនុប្រធានបណ្ដាញយុវជនកម្ពុជាបានប្រាប់ថាសមត្ថកិច្ច5នាក់បានចុះមកបញ្ឈប់វគ្គបណ្ដុះបណ្ដាលកាលពីម្សិលមិញដោយលោកបានអះអាងថាអាជ្ញាធរខ្លាចវគ្គបណ្ដុះបណ្ដាលនេះបង្រៀនឲ្យប្រជាពលរដ្ឋចេះតស៊ូមតិពាក់ព័ន្ធទៅនឹងការតវ៉ាប្រឆាំងនឹងបទល្មើសព្រៃឈើដោយដែលមានប្រជាពលរដ្ឋធ្លាប់បានធ្វើនិងមានការចុះល្បាតព្រៃដែលជាហេតុធ្វើឲ្យពិបាកក្នុងការបំផ្លាញព្រៃឈើរបស់ឈ្មួញទុច្ចរិតសហការជាមួយនឹងអាជ្ញាធរលោកសុកឃ្លោកអាយុ28ឆ្នាំជាអ្នកស្រុកសណ្ដាននិយាយថាពួកគេទទួលវគ្គបណ្ដុះបណ្ដាលមានសមត្ថកិច្ចអង្គុយស្ដាប់បណ្ដាលលោកថាសមត្ថកិច្ចទាំងនោះខ្លាចសិក្ខាកាមនិងអ្នកបណ្ដុះបណ្ដាលនិយាយពាក់ព័ន្ធពីបទល្មើសព្រៃឈើដែលជាក្តីកង្វល់ព្រោះបទល្មើសព្រៃឈើនៅតំបន់ព្រៃឡង់នៅតែកើតមានយ៉ាងច្រើនសិក្ខាកាមម្នាក់ទៀតឈ្មោះសុកចាន់ណាអាយុ25ឆ្នាំបាននិយាយថាសហគមន៍របស់លោកឧស្សាហ៍ដល់ល្បាតព្រៃដើម្បីទប់ស្កាត់បទល្មើសព្រៃឈើនិងដើរតួជាសមត្ថកិច្ចក្នុងការបង្ក្រាបបទល្មើសព្រៃឈើផងដែរបើទោះបីគ្មានការបណ្ដុះបណ្ដាលនោះក៏ដោយប្រជាពលរដ្ឋនៅតំបន់នោះនៅតែតស៊ូដើម្បីដល់ល្បាតព្រៃទប់ស្កាត់បទល្មើសព្រៃឈើដដែលតាក់ទងទៅនឹងបញ្ហានេះលោកអួងសាននាយប៉ុស្តិ៍ស្រុកសណ្ដានបានថ្លែងថាសមត្ថកិច្ចមិនបានលើកឡើងថាវគ្គបណ្ដុះបណ្ដាលនេះខុសច្បាប់នោះទេលោកបន្តថាដោយសារតែបណ្ដាញយុវជនកម្ពុជានិងសហគមន៍ប្រជាពលរដ្ឋមិនបានជួយដំណឹងឲ្យអាជ្ញាធរទុកជាមុនយ៉ាងណាក៏ដោយលោកសមរីបានបញ្ជាក់ថាប្រសិនបើលោកដឹកនាំធ្វើបាតកម្មនោះលោកនឹងដាក់ពាក្យជួយដំណឹងទៅអាជ្ញាធរតែត្រឹមតែការបើកវគ្គបណ្ដុះបណ្ដាលនោះប្រជាពលរដ្ឋគ្រប់រូបមានសិទ្ធិសេរីភាពពេញលេញចំពោះមុខច្បាប់លោកថាមិនចាំបាច់ស្នើសុំអាជ្ញាធរជាមុននោះទេ
តកតងទៅនឹងការរារាំងរបស់សមត្ថកិច្ចមិនឲ្យបើកវគ្គបណ្ដុះបណ្ដាលនោះគ្មានអ្វីជាចម្ងល់នោះទេមកពីបទល្មើសព្រៃឈើប្រព្រឹត្តដោយអាជ្ញាធរខ្លះទៀតសហការជាមួយអ្នកមានអំណាចកម្លាំងសមត្ថកិច្ចដែលដើរតួនាទីក្នុងការការពារនិងចាប់បទល្មើសផ្សេងៗតែបែរជាដើរតួនាទីក្នុងការប្រព្រឹត្តបទល្មើសចាក់ស្ដែងដូចជាការកាប់បំផ្លាញព្រៃឈើទាំងអស់នេះអ្នកវិភាគក៏បានលើកឡើងថាមកពីកងកម្លាំងទាំងនេះបានទទួលភ្លើងខៀវពីអ្នកមានអំណាចហេតុនេះហើយគេមិនខ្វល់ពីប្រជាពលរដ្ឋនិយាយយ៉ាងណានោះទេធ្វើយ៉ាងម៉េចឲ្យតែខ្លួនគេចំណេញទៅបានហើយខ្ញុំបាទថាច់បញ្ញាវិទ្យុខ្មែរប៉ុស្តិ៍រាយការណ៍ពីរាជធានីភ្នំពេញព័ត៌មានពិស្ដារដែលលោកអ្នកនាងទើបតែបានតាមដានស្ដាប់អំបញ្ញមិញចប់តែប៉ុណ្ណេះលោកអ្នកកំពុងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ស្ថានីយ៍ពីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបនផ្កាប្រាក់សាមគ្គីយើងខ្ញុំជាប្រជាពលរដ្ឋខ្មែររស់នៅទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីបានមូលមតិគ្នាផ្ដួចផ្ដើមធ្វើបនផ្កាប្រាក់សាមគ្គីមួយដើម្បីយកបច្ច័យទៅទ្រទ្រង់ឧបត្ថម្ភសង្គ្រោះជាតិជួយប្រជាពលរដ្ឋខ្មែរនៅទីជនបទដែលមានការខ្វះខាតផ្នែកអប់រំសុខភាពសូមបញ្ជាក់ថាលោកឡុងបូតានិងភរិយាជាសមាជិកសភាចាប់ឆ្នោតនៃគណៈបក្សសង្គ្រោះជាតិប្រចាំមណ្ឌលខេត្តបាត់ដំបងនិងអញ្ជើញមកចូលរួមនៅក្នុងកម្មវិធីនេះផងដែរទីកន្លែងនឹងប្រព្រឹត្តទៅនៅវត្តធម្មសាមគ្គី Wanstead Street Kellyville New South Wales 2166កាលបរិច្ឆេទនឹងប្រព្រឹត្តទៅនៅថ្ងៃសៅរ៍ទី21ខែមិថុនាឆ្នាំ2014ម៉ោង2រសៀលជួបជុំពុទ្ធបរិស័ទនិងពិសាភោជនាអាហារម៉ោង5ល្ងាចនមស្ការព្រះរតនត្រ័យសមាទានសិលព្រះសង្ឃចម្រើនព្រះបរិត្តអារាធនាធម្មទេសនាប្រកាសលទ្ធផលនិងបញ្ចប់នៃកម្មវិធីបុណ្យអាស្រ័យដោយបានជម្រាបជូនខាងលើយើងខ្ញុំសូមនិមន្តនិងគោរពអញ្ជើញអស់លោកស្រីពុទ្ធបរិស័ទទាំងអស់មកចូលរួមចាប់អ្នកផលតាមកម្លាំងសទ្ធាជ្រះថ្លាដើម្បីចូលរួមចំណែកសង្គ្រោះជាតិយើងព្រមទាំងអនុមោទនានៅភពផលអានិសង្សតាមសេចក្តីប្រាថ្នារៀងៗខ្លួនដោយមេត្រីភាពសម្រាប់ព័ត៌មានបន្ថែមលោកអ្នកនាងអាចតាក់ទងទៅកាន់លោកមុំឆៃរីដែលមានលេខទូរស័ព្ទ0403 17 35 និង 54មួយខ្សែទៀត96 07 09 និង 66លោកចេនដេនដែលមានលេខទូរស័ព្ទ04 7 72 36 និង 61និងមួយខ្សែទៀត97 28 78 និង 17អ្នកស្រីណាវីហេងតាមរយៈលេខទូរស័ព្ទ04 21 45 15 57លោកទឹកសុគន្ធដែលមានលេខទូរស័ព្ទ04 13 92 72 និង 15លោកសួរសុផានីតាមរយៈលេខទូរស័ព្ទ04 15 53 38 និង 23មួយខ្សែទៀត98 23 37 និង 89លោកឡំហួរដែលមានលេខទូរស័ព្ទ04 06 75 48 និង 69លោកប៊ុនថាផូដែលមានលេខទូរស័ព្ទ04 21 52 46 និង 44សូមអរគុណបទយកការរបស់វិទ្យុខ្មែរប៉ុស្តិ៍ចាលោកអ្នកនាងស្ដាប់ជាទីមេត្រីពលករខ្មែរខុសច្បាប់ដែលរដ្ឋាភិបាលយោធាថៃបានដឹកយកមកទម្លាក់ចោលនៅច្រកអន្តរជាតិប៉ោយប៉ែតនីទឹកដីខ្មែរនៅពេលនេះគឺមានចំនួនច្រើនជាង20,000នាក់ហើយការវិលត្រឡប់មកកាន់មាតុភូមិកំសត់ដែលខ្លួនបានចាក់ចេញចោលទៅក្នុងរយៈពេលវែងខ្លះជាង10ឆ្នាំនិងខ្លះទៀតទើបនឹងចាក់ចេញទៅបានត្រឹម20ថ្ងៃប៉ុណ្ណោះភាគច្រើនពលករខុសច្បាប់ខ្មែរទាំងនោះបានត្អូញត្អែថាពួកគាត់ពុំមានសេះសល់លុយកាក់ដុំកំភួនដើម្បីផ្គត់ផ្គង់ឬទ្រទ្រង់ជីវភាពក្នុងរយៈពេលយូរនោះទេប្រសិនបើពួកគាត់រស់នៅក្នុងទឹកដីកំណើតរបស់ខ្លួនដោយពុំមានការងារធ្វើនោះ
ចាត់ដូច្នេះតទៅនេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅបទយការបស់លោកទៀងសច្ចៈពីទឹកដីប៉ោយប៉ែតខេត្តបន្ទាយមានជ័យស្ដីពីគោលជំហររបស់ប្រជាពលករខ្មែរថាប្រសិនបើការវិលត្រឡប់របស់ពួកគាត់រដ្ឋាភិបាលឯកបៈលោកហ៊ុនសែនពុំមានដំណោះស្រាយការងារសមរម្យសម្រាប់ពួកគាត់ទេនោះការវិលត្រឡប់ទៅបន្តការងារនៅប្រទេសថៃពិតជាជៀសពុំផុតឡើយចា៎ដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់លោកទៀងសច្ចៈជម្រាបជូនពិស្ដាដូចតទៅគិតចាប់ពីថ្ងៃទី22ខែមិថុនាឆ្នាំ2014គឺជាថ្ងៃដែលយោធាថៃធ្វើរដ្ឋប្រហារឡើងគ្រប់គ្រងអំណាចប្រជាពលរដ្ឋខ្មែរខុសច្បាប់ចាប់ផ្ដើមរងទុក្ខជាបណ្ដារងទុក្ខដោយសារម្ចាស់ផ្ទះថ្មីនេះប្រកាសលែងស្វាគមន៍កម្មករខុសច្បាប់ឲ្យស្នាក់នៅក្នុងប្រទេសរបស់ខ្លួនទៀតហើយបន្ទាប់ពីរដ្ឋាភិបាលថ្មីលោកប្រយុទ្ធច័ន្ទអូចាប្រកាសសូមឲ្យពលករខុសច្បាប់ចាក់ចេញពីប្រទេសស្របពេលដែលស្ថានភាពប្រទេសជាតិមួយនេះកំពុងតែចលាចលនិងមិនទាន់ដកច្បាប់អាជ្ញាសិទ្ធិនៅឡើយនោះកម្មករខ្មែរខុសច្បាប់បានចាក់ចេញពីប្រទេសមួយនេះដោយការភ័យស្លន់ស្លោខ្លះវិលមកកាន់ប្រទេសរបស់ខ្លួនដោយការប្រគល់ខ្លួនឲ្យកងកម្លាំងយោធាចាប់និងខ្លះទៀតជួលឡានក្នុងតម្លៃខ្ពស់កប់ពពកដើម្បីទិញខ្លួនមកកាន់ស្រុកកំណើតរបស់ខ្លួនការវិលមកកាន់មាតុភូមិកម្ពុជាអច្ឆរិយៈតាមរូបភាពខាងលើនេះគឺកំពុងតែកើតមានបន្តកន្ទុយគ្នានៅក្រុងប៉ោយប៉ែតពីមួយថ្ងៃទៅមួយថ្ងៃជាក់ស្ដែងអ្នកស្រីហ៊ាមានដែលមានសមាជិកកូនប្រុសនិងកូនស្រី3នាក់ដែលវ័យមិនទាន់គ្រប់អាយុ18ឆ្នាំផងនោះអ្នកស្រីបានរៀបរាប់ដោយទឹកមុខញញឹមលាយំដូចនេះថាបានតាទុកវិបាកអត់បាយពីថ្ងៃទៅហើយខ្ញុំមកអត់បាយធ្វើការគេបើកលុយឲ្យដល់ពេលនេះខ្ញុំចាំឡានกับข้าวវាមកចិត្តអត់បាយទៅនេះចាំនៅហ្នឹងហើយអត់គេចាំគេបើកលុយឲ្យចាំគេបើកលុយឲ្យគេមានបើកលុយឲ្យវិញកាចេះតែចាំទៅអង្គគាត់មានដាំមានដាំគោលក់ស៊ីឌីមួយធ្វើហួយមកហ្នឹងខ្ញុំទិញ4គាត់ទៅ2000ឲ្យតែបានមកខ្ញុំមកគ្នា6នាក់ជីភ្លើងមកជីឡានមកពីហ្នឹងគ្នា6នាក់500ជីចេញទៅការមកហួលលំផោមរត់តែឯងជីភ្លើងជីមករត់ជីភ្លើងជីរួចហើយមកទិញរត់ជីភ្លើងម្នាក់47បាតទៀតต้องទិញអីហូបតាមផ្លូវទិញទឹក1500ហើយលុយលេងទៅផ្ទះក៏គ្មានដែរឥឡូវអត់មានតែគ្មានមួយបាតទេខ្ញុំឲ្យអ្នកសំទានពីបាតឲ្យទៅហើយទេមិនសំឡេងនិយាយលះលះនឹងការបញ្ចេញសំនៀងតាមបែបអ្នកខេត្តព្រៃវែងអ្នកស្រីប្រាប់ឲ្យដឹងថារូបគាត់មានការភ័យខ្លាចក្រោយលេចលឺព័ត៌មានថាមានការបាញ់សម្លាប់ពលករខ្មែរខ្ញុំនៅខេត្តកំពង់ធំទៅកំពង់ធំស្រុកកំណើតខ្ញុំពិតខ្ញុំនៅព្រៃវែងតែខ្ញុំបានប្តីទៅកំពង់ធំទៅនិយាយរឿងកំពង់ធំទៅជាងទៅខែប្រហែលឆ្នាំហើយខ្ញុំធ្វើបានមួយខែកន្លះហ្នឹងទៅក៏ស្រុកពេលកើតអញ្ចឹងបានទៅធ្វើបានមួយខែនោះគេរួចថ្លៃឡានគេទៅធ្វើអនុវិទ្យាគេបើកឲ្យធ្វើបានពីថាមួយខែទៀតគេបើកទេមួយកន្លះខែមុននឹងរួចថ្លៃឡាននេះរួចថ្លៃគេគេទិញចាំឆ្នាំឲ្យយើងនឹងផ្លូវជូនយើងទៅហ្នឹងរួចគេអស់ទៅដល់ពេលតែមកទៀតគេលែងបើកលុយឲ្យមកទៅស្រុកយើងផ្អើលតែគេបាញ់ទៅហ៊ានចាប់នេះគេមានបើកឲ្យទេតែមកនេះមកដោយការចាប់ខ្លួនឬមកដោយការគេអត់មានចាប់មានអីទេឬផ្អើលតាមគ្នាហ្មងមកគឺផ្អើលមកគ្មានបណ្ណានៅមួយទេបោសัตว์គេមកទាំងអស់គេថារាប់រយពាន់នាក់យើងបោសัตว์មួយប៉ុណ្ណាពេលអញ្ចឹងហើយគឺគេមកគេល្បីថាខ្មែរយើងឲ្យចាញ់ឲ្យអស់ពីប្រទេសគេក៏នាំគ្នាមកវាឃើញងាប់ស្រស់ឃើញតែហ៊ានបាញ់ថាវាចូលចាប់ឡើងធ្វើការអញ្ចឹងពួកយើងរត់ដូចថាយើងភ័យឬទៅនេះយើងភ័យអញ្ចឹងយើងរត់ទៅតែយើងរត់ទៅហ៊ានបាញ់ងាប់ហើយពេលអញ្ចឹងវាលឺអញ្ចឹងឲ្យហ៊ាននេះក៏នាំគ្នាមកខ្លួនឯងនេះមកច្រើនណាស់ប្រទេសខ្មែរយើងចង់អត់ទាន់អត់ទេប៉ុន្តែមកបន្តទៀតបើទោះបីជាអត់បាយ2ថ្ងៃទៅហើយក្តីនៅពេលខ្ញុំបានស៊ូនាំគាត់បានមួយសន្ទុះអ្នកស្រីមាសធំសម្បុរខ្មៅវ័យ39ឆ្នាំរូបនេះឆ្លើយដោយគ្មានការភ័យខ្លាចជាការកត់សម្គាល់ញើសប៉ុនក្របពោតហូរកាត់ផ្ទៃមុខរបស់គាត់នៅពេលដែលគាត់ព្យាយាមឆ្លើយនឹងសំណួររបស់ខ្ញុំជាក់ស្ដែងតាមការសាកសួររបស់ខ្ញុំពលករខ្មែរចាស់ណាស់ដែលពុំមានលទ្ធភាពដើម្បីធ្វើដំណើរទៅកាន់គេហដ្ឋានរបស់ខ្លួននៅខេត្តនោះខេត្តអីគេខ្ញុំនៅក្នុងខេត្តហើយតាមនៅក្នុងខេត្តនៅហៅប្រឡាត់ថៃមូលហេតុអីមិនទៅធ្វើការថៃវាអត់មានការងារធ្វើក៏នៅខ្លាំងទាំងធ្វើអីមានទីឈ្មោះដកដងអីផុតទៅខេត្តហ្នឹងក៏នៅទៅថៃ
tại sao tới khi người ta bán cho tới thế là vừa tới phút ấy tới xe vào quỳnh dạ lùi cái tiền lụa tân sĩ đi giờ bây giờ tới mua tiền lụa cái bạn là tàu quỳnh cất bạch tới là cái tàu quỳnh cái tháp tàu quỳnh cho họ tới cầm bảy cầm bốn thì chuột cái là tại cái cái lùi tiền cô hồn cầm bốn nào nào cái khang cũng chám không đằng ná rồi cái thế tôi không lấy khang cũng thông rồi cái bạn để khang chặt mà từ lâu mà cái nóng tôi tới tam cái tới bàn lùi tiền cô thì hộp tâm đấyจะตู้แต่ในจุ่มวิ่งลงวงมูลจรออันตรจิตกรองปล่อยปาดนินลานที่เห็นรอบโรยเครื่องกำปงบรรโชรงจำตัวตูนปลกอกของฉบับจุ่มจิตขมายได้รถทาพิบาลซิมดักหมอกจักตุ่มเล็เจ้าหนุตีโนลานในมวยเมียนบ่มแปะชมุขาดเติมมาให้บูนขาดกล่องจบหนึ่งตรงโดยจิขาดกำโพดขาดตะก้าวขาดปรีเวงจิดามการบ่มแปะสละตามลานในมวยนี้คือดำใบจุยสมรู้ต่อปลกอกของการสวายโรคล้านดำใบฟื้นดำนาต่อการขาดระบบคลูนสภาพลานที่เห็นในกำปงมันโชว์จำดักปลกอกมาเขาฉบับในกรองปล่อยปาดนี้เมื่อเตาหักเมียนสภาพสกรรมในจุยกึดกูจมเจนไปจีบรถคลังนะแต่ผิดปัดเป็นขบวนลานถึงนกดักปลกอกมาแต่ตามบรรดาขาดอย่างมุ้ยคือปลกอกมาตระบางกิจักตุ่มเดจอโดยไทยจักในกรองปล่อยปัดโดยฉลาดได้สมสนับโปรตีนจีตะกองลานปีรูปดาสมยีขนองเละคันมันเหมือนจันชมุกมัดเล็กใส่กระป๋องมองกันงานนั่งไงกระป๋องนะประมาณเชิงไงบ้างนี่กระป๋องเต็มประมาณเชิงนึงเนี่ยเชิงนึงมันก็ตะไคร้โหดแล้วเราตะไคร้ไปเล่นเจ้าเล่นไปตะไคร้ปุ๊บเราจะลักแน่เราตะไคร้ไปเล่นเจอรอบอันเล่นจะลักการเล่นรอบอันนั้นต้องมีทำไมก็ดักในจอเราเพื่อการเล่นปะช่องเป็นปีเชิงเจ้าก่อเราได้คืนเดี๋ยวนั่งตัวเลยเอาเดี๋ยวนี้ทำการยังไงจำตัวปีเชิงรถนี้ยังไงรถนี้ยังพรุ่งไปเนี่ยจะดอกจอมกรานี่จอมตอนนี้ถ้าไปยังตักเตยยังมีขนาดกรรมการมวยเหมือนจุนดาวพุ่งดาวสระไปออดเลยนะยังกระบะจอมหลักไหลเลยตาพร้อมออดทั้งหมดยามเย็นลุยจีเซนนะออดตรงลุยตรงลานที่เอาหมดเอาไปเลยเนี่ยไอ้ตาไม่มาเกียร์ได้ยังจะนอนนั้นยังขนาดกรรมการตรงมาตรงนี้ประตูแล้วนะอะไรมัดเย็นโตลานนี่โยงของเราในช่วยยังสองร่มตอนตียังโยงแต่เราดิโก้ก็นั่นก็ตัวดักเตอร์นั่งลองมาล้านมันเนี่ยที่มาล้านที่เอาด่าหาแบบเนี้ยเยอะอะไรยังไปทำอะไรสักเรื่องของโมมคุยยังได้เชิญเพื่อนของเทรวาคุยเลยนาโชว์ปีนึงได้รวมร้อยกว่าโลตึ้งเหนือตกเชิงร้อยดักเตอร์ยังเตอร์จังมันใบตัดไอ้คือมันเอาไอ้ชูนะฟาดใจกี่ทางใครมาบอมฟาดให้เอาจุดสดตัวเองยังไงเอาใบยังไงผมตักเกอร์ตักเจ้าใครตักไก่ปีเชิงยังเรารบอ่านบ่าวจำตาจำเป็นเลยเจ้ามาใครตักไก่บัดลังขอบคุณเป็นปีเชิงไงก็น่ะกรุบตาจะกรุบขาดจังมือมือขาดตะกาวมวยเด็กเพราะว่ายังตักเต้ามีกรุบขาดมีปริงมีอะไรอยู่ต้องเวลาเคยใครกับโพนมวยเนี่ยจำในท่านนับเป็นแต่กำลังยังตักดอให้ก็อัดมีน่ะโปรดนาแต่ถือบ้านน่ะมันจะอยู่จับตกดักอัดมีนี่เลยตะกองลานอ่อนจะโปรยเคยไม่ได้เราเป็นเลยเรื่องบ้าเรื่องเมาจังเรื่องเนี่ยคือลองตามคุมนะเราเคยยังอัดจังเรื่องอัดเนี่ยคือพอเราดูหนักสรองใครจะยือัดมีจับอ่อนยืจับรอบนึงค่ะกูเจอเองเจอรอนาเราบ้างคือเลยจับแล้วนะยืมีกูเราอันนั้นเรื่องเขาไปยือัดมาเอาตอนนั้นพวกเมมเบอร์เคยก็อัดเลยอัดไก่ใช่ไหมพลาดเลยอัดไก่มันบอกคือยังบ้าได้เนี่ยมอสไก่nó đi ăn bậtเลยrồi tôi chăm tới nhiều rồi bà nó việc qua đây nhiều từ thao về đi tay chung váy đi tay chung váy dầm đó là cô hôn cha đấy ở đây anh ấy tiêu cô sao chẳng tới bạn món một cái ai làm chi bạn đây ok cái đó còn nó chụp không ra ok
Lương ơi nè, dùng phô sát thì cùng kháng kia mà đi. Dùng là phô đó luôn đi. Dùng đó. Cho bây giờ là phải đặt hay dương đặt trong khai thế nhưng dương thăm khai. Dân kia thăm khai. Ủa chúng là tam tiếng chọn. Thì thật mai một khi đã bố thả chọc tật chụp của bớ làng lời chụp khả nó với ní. Cầm phong tật trao khả mọc lời bởi chi bồ rọt mai thì chan mơn nẹ. Miền này thà nợประเทศจุดค้างได้สมบูรณ์การเงินเฟ้อประกำไรไทยและขั้นการเงินละอ้อตำแหน่งเท่านังสิวาสาเทระละอ้อจีดามตระบานมาจากแต่มวยนี้มันเมินมกปลกอขมายเขาฉบับโนเตตัวตัววิ่งและเพื่อได้ปุกกอดบนมาการเตะระบอกคลูนปลกอขมายแต่งนกเติมประชมนงพิษคำสัตว์อัดคลีนตำแหน่งลางไทยเสวาสาเทระประกอบโดยอำเภอปกรลุยหายปุกกอดนังประชมนงพิษมีการเงินเฟ้อนุลายบัดตามการต่อสู้ระบอกขยมปลกอขมายพิจารบ้านบางหายหาปุกกอดนังเวลโจจะทั่วการในคลองตึกได้ซีมวิ่งประสันบาประเทศมวยนี้เรียนสภิษธรรมดาโดยดามนกอคนจานบองในสำนัวពួកឯកស្រោបពេលដែលពួកខ្ញុំមកដល់នឹងជីដែរហ្នឹងគឺក្រសួងការងារបានប្រកាសថានឹងផ្ដល់ការងារឲ្យពួកយើងទៅធ្វើការជាកម្មកររោងចក្រឬធ្វើការផ្សេងតែដឹងហើយថាប្រាក់ខែហើយយើងនិយាយរឿងប្រាក់ខែដឹងប្រាក់ខែនឹងច្បាស់លាស់បានប្រមាណផងពួកនៅស្រុកខ្មែរយើងដឹងស្រាប់ហើយប្រាក់ខែបានតិចហើយកម្មករភាគច្រើនធ្វើបាតកម្មហើយតម្លៃទំនិញឡើងថ្លៃខ្លាំងណាស់បងខ្ញុំត្បិតតែខ្ញុំនៅនឹងមួយឆ្នាំ2ឆ្នាំមែនបានណាតែទស្សនវិជ្ជានៅនឹងខ្ញុំដឹងទាំងអស់ហ្នឹងចឹងហើយបានជាខ្ញុំហ្នឹងទៅចំណាក់ស្រុកទៅធ្វើការនៅស្រុកថៃមួយខែគាត់ឲ្យខ្ញុំធ្វើការពេញម៉ោងមួយខែខ្ញុំបាន$300ជាងហើយខ្ញុំថែម៉ោងថែមអីច្រើនទៀតទៅខ្ញុំបានលុយកាន់តែច្រើននឹងហើយតំណែងគេអត់ថ្លៃទេបងលក្ខខណ្ឌការងារគេល្អហើយនៅក្នុងស្រុកយើងវិញមានអំពើពុករលួយអីច្រើនអញ្ចឹងខ្ញុំគិតថាប្រសិនបើស្ថានភាពនៅស្រុកថៃហ្នឹងគេល្អឡើងវិញប្រកាសជាមិននៅស្រុកខ្មែរទេទៅទៀតហើយបងប្អូនខ្ញុំក៏គិតចឹងដែរនាំគ្នានិយាយស្រេចហើយព្រោះអីនៅស្រុកយើងប្រាក់ខែទាបមែនតើបងហ្នឹងហើយទីពួកខ្ញុំគិតថាមិនអាចចូលចិញ្ចឹមជីវភាពបានទេប្រាក់ខែត្រឹមប៉ុណ្ណឹងអីហ្នឹងហើយតំណែងឡើងថ្លៃហើយថ្នាំចង្កូវពេទ្យអីសេវាពេទ្យក៏ថ្លៃអីក៏ថ្លៃហើយមានអំពើពុករលួយដល់លក្ខខណ្ឌការងារមកឲ្យកម្មករពិបាកពេកហ្មងខ្ញុំថៃតមបានទៅវិញណារដងខ្ញុំមានការងារធ្វើក្នុងប្រទេសតែបន្តហេតុអីបើខ្ញុំនៅទៅចំណាក់ស្រុកធ្វើការទៅថៃដោយការសារតែការធ្វើការក្នុងប្រទេសប្រាក់ខែมันអាចគត់គង់នឹងជីវភាពគ្រួសាររបស់បានទំបងដឹងស្រាប់ហើយតំណែងរាល់ថ្ងៃតំណែងលើទីផ្សារឡើងថ្លៃគ្រប់ប្រភេទថ្លៃជាងប្រទេសគេឆ្ងាយបងហើយប្រទេសគេយើងរកបានប៉ុណ្ណឹងយើងអាចចំណាយទៅលើចំណីអាហារនេះតិចយើងអាចសល់ផ្ញើមកគ្រួសារបានប៉ុន្តែបើនៅស្រុកខ្មែរធ្វើការជួបជុំគ្រួសារហើយប្រាក់ខែនៅតែមិនអាចគត់គង់កូនទៅរៀនចំណីអាហារប្រហូបអាហារហូបចុករាល់ថ្ងៃបានទេបនផ្ការប្រាសាមគ្គីសង្គ្រោះពលករខ្មែរគណៈបកសង្គ្រោះជាតិរួមជាមួយសហគមន៍ខ្មែរនៅអឺរ៉ុបនឹងរៀបចំពិធីបនផ្ការប្រាសាមគ្គីសង្គ្រោះពលករខ្មែរមួយនៅពេលជាមួយកិច្ចប្រជុំព័ត៌មានជាសាធារណៈដោយមានវត្តមានរបស់លោកសំរងស៊ីបច្ច័យដែលបានមកពីបនផ្ការនេះនឹងយកទៅជួយឧបត្ថម្ភដល់ប្រជាពលរដ្ឋខ្មែរប្រមាណ200,000នាក់ដែលក្រីក្រលំបាកគ្មានដីធ្លីប្រកបមុខរបរដោយខ្វះការយកចិត្តទុកដាក់ពីជោគវាសនានៃពលករទាំងអស់នោះពីសំណាក់រដ្ឋាភិបាលអសមត្ថភាពបានបង្ខំចិត្តចាក់ចេញពីស្រុកកំណើតឃ្លាតឆ្ងាយពីក្រុមគ្រួសារជាទីស្រឡាញ់ទៅប្រកបមុខរបរជាកម្មករនៅឯប្រទេសសៀមឥឡូវនេះប្រជាពលករខ្មែរត្រូវរងគ្រោះដោយសាររដ្ឋាភិបាលថៃចាប់បង្ខំដឹកជញ្ជូនមកចាក់ចោលនៅរង្វង់មូលប៉ោយប៉ែតក្នុងខេត្តបន្ទាយមានជ័យបណ្ដាលឲ្យពលករដ៏កំសត់ទុរគតទាំងអស់នេះក្លាយទៅជាជនរងគ្រោះសារជាថ្មីម្ដងទៀតដោយសារស្នាដៃអមនុស្សធម៌របស់រដ្ឋាភិបាលកម្ពុជាអាស្រ័យហេតុនេះគណៈបកសង្គ្រោះជាតិនៅប្រទេសបារាំងមានកិត្តិយសនិមន្តនិងអញ្ជើញព្រះសង្ឃប្រិយមិត្តបងប្អូនជនរួមជាតិពុទ្ធបរិស័ទទាំងអស់ចូលរួមទ្រទ្រង់សកម្មភាពរបស់យើងខ្ញុំ
ក្នុងពេលវេលាដ៏សែនលំបាកនេះឲ្យបានច្រើនកកកកម្មវិធីបុណ្យនឹងប្រព្រឹត្តទៅនៅថ្ងៃសៅរ៍ទី21ខែមិថុនាឆ្នាំ2014នៅវេលាម៉ោង 2 រសៀលជួបជុំពុទ្ធបរិស័ទម៉ោង 2:30 នាទីរសៀលចាប់ផ្ដើមពិធីបុណ្យពុទ្ធសាសនាម៉ោង 3:30 នាទីប្រជុំព័ត៌មានក្រោមអធិបតីលោកសំរងស៊ីនៅវេលាម៉ោង 5 ពិសាភោជនាហារដែលរៀបចំទទួលដោយវត្តពោធិវង្សព័ត៌មានបន្ថែមលោកអ្នកនាងអាចតាក់ទងទៅកាន់លោកនិងលោកស្រីមេនធីតាដែលមានលេខទូរស័ព្ទ 0662189952 លោកឯកសំដែលមានលេខទូរស័ព្ទ 0674591654 លោកសុកសុផាតដែលមានលេខទូរស័ព្ទ 0650026640 លោកនិងលោកស្រីសេកណារុនដែលមានលេខទូរស័ព្ទ 0664858667 សូមអរគុណវិទ្យុផ្លែប៉ោះសូមជូនកិច្ចសន្យាចាលោកអ្នកនាងទើបតែបានតាមដានស្ដាប់បទយកការរបស់លោកទៀងសច្ចៈពីប៉ោយប៉ែតខេត្តបន្ទាយមានជ័យស្ដីពីគោលជំហររបស់ប្រជាពលករខ្មែរថាប្រសិនបើការវិលត្រឡប់របស់ពួកគាត់រដ្ឋាភិបាលឯកបៈលោកហ៊ុនសែនពុំមានដំណោះស្រាយការងារណាមួយឲ្យបានសមរម្យសម្រាប់ពួកគាត់ទេនោះការវិលត្រឡប់ទៅបន្តការងារនៅប្រទេសថៃពិតជាជៀសពុំផុតឡើយចា៎ហើយជាបន្តទៅទៀតមុននឹងបិទបញ្ចប់កម្មវិធីនៃការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ប្រចាំថ្ងៃសុក្រទី20ខែមិថុនានេះក៏សូមគោរពអញ្ជើញលោកអ្នកនាងតាមដានស្ដាប់នៅកិច្ចសម្ភាសសំណួរដេញដោលចារវាងលោកអ៊ិតសុខាជាមួយនឹងលោកសំណាងកូនខ្មែរដែលជាអ្នកវិភាគឲ្យវិទ្យុខ្មែរប៉ុស្តិ៍ស្ដីពីការមើលឃើញរបស់លោកជុំវិញនឹងដំណោះស្រាយនយោបាយចុងក្រោយពីការចរចាដោយការទាមទារយកសម្លេង2ភាគ3របស់គណៈបកសង្គ្រោះជាតិចាដូច្នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ខ្លឹមសារដូចតទៅបាទជំរាបសួរអស់លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់ជាទីមេត្រីបាននៅក្នុងការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅថ្ងៃនេះបានផ្ដល់កិត្តិយសពីលោកសំណាងកូនខ្មែរដែលលោកធ្លាប់តែធ្វើការវិភាគបញ្ហារឿងនយោបាយក៏ដូចជាបញ្ហាសង្គមជម្រាបជូនអស់អ្នកស្ដាប់ជាបន្តបន្ទាប់ប៉ុន្តែមួយរយៈនេះលោកមានការមមាញឹកមិនបានចូលរួមប៉ុន្តែនៅចុងក្រោយនេះលោកបានផ្ដល់ឱកាសឲ្យវិទ្យុខ្មែរប៉ុស្តិ៍ម្ដងទៀតហើយយើងនឹងធ្វើការវិភាសាទាក់ទងនឹងការមើលឃើញរបស់លោកជុំវិញនឹងដំណោះស្រាយនយោបាយចុងក្រោយចំពោះនយោបាយដែលជាប់គាំងបន្ទាប់ពីក្រុមការងារចរចាទាំងពីរបានធ្វើការចរចាគ្នាចិត្តត្រូវដល់គ្នាហើយប៉ុន្តែនៅសល់តែមួយចំណុចចុងក្រោយទៀតទេគឺ2ភាគ3ដែលគណៈបកសង្គ្រោះជាតិចង់បានហើយគណៈបកប្រជាជនកម្ពុជាគេប្រកាន់គោលជំហរថាយក 50% បូក 1 នៅក្នុងរដ្ឋធម្មនុញ្ញនៃកំណែតម្រង់ច្បាប់ការបោះឆ្នោតដូច្នេះលោកសំណាងកូនខ្មែរនៅក្នុងបន្ទប់ផ្សាយហើយខ្ញុំបាទជំរាបសួរតាមរងលោកសំណាងកូនខ្មែរបាទសូមជម្រាបសួរលោកសុខាបាទអរគុណដូចលោកបានជ្រាបស្រាប់ហើយនយោបាយចុងក្រោយរវាងគណៈបកទាំងពីរបានជាប់គាំងដល់ផ្លូវបំបែកគ្នាទៀតហើយគណៈបកប្រជាជនកម្ពុជាក៏បានប្រកាសថានឹងបិទការចរចាប្រសិនបើគណៈបកសង្គ្រោះជាតិនៅតែបន្តយក2ភាគ3នៅក្នុងកំណែតម្រង់ការបោះឆ្នោតនៅក្នុងរដ្ឋធម្មនុញ្ញគឺគេឈប់និយាយជាមួយនឹងគណៈបកសង្គ្រោះជាតិសម្រាប់គណៈបកសង្គ្រោះជាតិនៅតែស្វាគមន៍ចំពោះការចរចាដោះស្រាយដោយសន្តិវិធីសម្រាប់លោកតើលោកធ្វើការវិភាគបែបណាដែរចំពោះដំណោះស្រាយចុងក្រោយដែលលោកមើលឃើញបាទសូមអរគុណលោកអធិការជាដំបូងខ្ញុំប្រកាសថាខ្ញុំសូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈនិងសូមគោរពបងប្អូនជនរួមជាតិខ្មែរទាំងក្នុងស្រុកនិងក្រៅស្រុកដែលបងប្អូនកន្លងមកបានធ្លាប់ស្ដាប់ការវិភាគរបស់ខ្ញុំទៅតាមរយៈវិទ្យុខ្មែរប៉ុស្តិ៍នេះជាពិសេសគឺបងប្អូនខ្មែរយើងនៅឯប្រទេសបារាំងមួយរយៈនេះខ្ញុំមានការរវល់ខ្លះចឹងហើយដោយសារអវត្តមានសម្លេងខ្ញុំមួយរយៈតាមវិទ្យុខ្មែរប៉ុស្តិ៍នេះដោយលោកអ៊ិតសុខាក៏បានជម្រាបខាងដើមអញ្ចឹងការដែលយើងមើលឃើញស្ថានភាពនយោបាយរបស់ប្រទេសកម្ពុជាយើងសប្តាហ៍ថ្ងៃនេះបន្ទាប់ពីការបោះឆ្នោតជិតដល់1ខួបហើយថ្ងៃនេះត្រូវថ្ងៃទី19ខែមិថុនាអញ្ចឹងការបោះឆ្នោតយើងខែ7អញ្ចឹងយើងឃើញនៅខ្វះតែ1ខែប្រហែលថ្ងៃទៀតទេយើងឃើញដល់ខួបអញ្ចឹងក្រោយពីការបោះឆ្នោតយើងឃើញវិបត្តិនយោបាយរបស់ប្រទេសកម្ពុជាយើងនៅជាប់គាំងរហូតដល់ពេលនេះអញ្ចឹងតើតើនឹងប្រធានបទដំណោះស្រាយនយោបាយរវាងគណៈបកទាំងពីរ
គឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិទៅលើស្ថានភាពនយោបាយដែលជាប់គាំងកន្លងមកនេះយើងឃើញមានជំនួបជាបន្តបន្ទាប់រហូតមានជំនួបកម្ពុជាគឺថ្នាក់ដឹកនាំរវាងគណៈបកទាំងពីរបានជួបគ្នាហើយនឹងមានក្រុមការងារក៏បានជួបគ្នាក្នុងការរកដំណោះស្រាយជាបន្តបន្ទាប់ប៉ុន្តែយើងឃើញដំណោះស្រាយទាំងអស់នោះអ្នកនយោបាយទាំងពីរគណៈបកតែងតែគិតផលប្រយោជន៍ជាតិជាធំប៉ុន្តែយើងមើលឃើញថាដើម្បីរកផលប្រយោជន៍ជាតិបានសួរថាគណៈបកនយោបាយទាំងពីរត្រូវឈរលើមូលដ្ឋានអីបើគិតផលប្រយោជន៍ជាតិជាធំពាក្យមួយដែលគណៈបកនយោបាយតែងតែលើកឡើងពិសេសគឺគណៈបកប្រជាជនកម្ពុជាគេហៅថាផ្ដល់សម្បទានដល់ដៃគូនៃការចរចាអញ្ចឹងយើងមើលឃើញថាបើការផ្ដល់សម្បទានដល់ដៃគូនៃការចរចាមានន័យថារាល់ការចរចានេះគណៈបកប្រជាជនកម្ពុជាតែងតែទាញយកផលប្រយោជន៍ពីគណៈបកសង្គ្រោះជាតិមិនខុសពីរាល់ដងជាមួយគណៈបកហ៊ុនប៉ែកកន្លងមកនៃការបោះឆ្នោតដែលកន្លងទៅនេះដែរអញ្ចឹងគណៈបកប្រជាជនកម្ពុជាយើងនិយាយទៅថាច្រើនតែដើរខ្សែលើនៃគូប្រកួតនៃគណៈបកនយោបាយដែលចូលរួមចរចាប៉ុន្តែយើងឃើញវិបត្តិនយោបាយនៅពេលនេះដោយសារជំហររបស់គណៈបកសង្គ្រោះជាតិមានជំហរមួយគេហៅថានៅរឹងមាំនៅរក្សានៅគោលដៅដដែលប៉ុន្តែក្នុងស្ថានភាពពេលនេះដែលគណៈបកទាំងពីរបានជជែកគ្នាក្នុងនោះគឺការជជែកគ្នាជាសំខាន់ទៅលើគណៈកម្មការជាតិរៀបចំការបោះឆ្នោតព្រោះដោយសារអីដោយសាររាល់វិបត្តិដែលកើតឡើងក្រោយការបោះឆ្នោតគឺបណ្ដាលមកពីគណៈកម្មការជាតិរៀបចំការបោះឆ្នោតនិយាយរួមគឺប្រព័ន្ធនៃការបោះឆ្នោតកាលណាដែលយើងនិយាយពីប្រព័ន្ធនៃការបោះឆ្នោតវាតាក់ទងជាច្រើនដូចខ្ញុំបានលើកកន្លងមកហើយនឹងអ្នកនយោបាយផ្សេងដទៃទៀតក៏បានលើកឡើងដែរតាក់ទងនឹងការចុះបញ្ជីតាក់ទងការរៀបចំអត្តសញ្ញាណរបស់ប្រជាពលរដ្ឋឲ្យមានអត្តសញ្ញាណប័ណ្ណឲ្យមានសភៅគ្រួសារឲ្យមានសម្បត្តិកំណើតលក្ខណៈដែលជាឯកសារបញ្ជាក់នៅអត្តសញ្ញាណថាប្រជាពលរដ្ឋដែលមានវ័យគ្រប់18ឆ្នាំមានសិទ្ធិបោះឆ្នោតត្រូវទៅចុះឈ្មោះបោះឆ្នោតកន្លងមកបញ្ហានេះយើងឃើញមានការពាក់ព័ន្ធជាមួយឯកសារមួយចំនួនរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតនឹងគឺទម្រង់ដែលចេញដោយអាជ្ញាធរមូលដ្ឋានគឺមេឃុំចៅសង្កាត់នេះឯងដែលរាល់មេឃុំនិងចៅសង្កាត់ជាទូទៅមានន័យថាភាគច្រើនសិតតែបានរៀបចំនៅក្នុងរចនាសម្ព័ន្ធរបស់គណៈបកប្រជាជនអញ្ចឹងពេលនោះគណៈបកប្រជាជនកម្ពុជាតែងតែទាញកេងចំណេញពីដំណើរការនឹងចេញលិខិតបញ្ជាក់អត្តសញ្ញាណទៅឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតទៅតាមទម្រង់នេះអញ្ចឹងរាល់ការបោះឆ្នោតកន្លងមកនោះវាមានបញ្ហាជាច្រើនអញ្ចឹងយើងឃើញការបោះឆ្នោតចុងក្រោយនេះនៅ2013កន្លងទៅនេះអញ្ចឹងវាមិនខុសពីការបោះឆ្នោតរាល់ដងទេអញ្ចឹងយើងមើលឃើញគណៈបកទាំងពីរពិតជាមានបំណងចង់ដោះស្រាយបញ្ហាជាតិពិតប្រាកដដែរទេគណៈបកប្រជាជនបានលើកឡើងថាការផ្ដល់ឲ្យគណៈបកសង្គ្រោះជាតិនៅប្រព័ន្ធផ្សព្វផ្សាយដូចជា Freecon Channel ទូរទស្សន៍ Channel វិទ្យុគេថានេះហើយជាការផ្ដល់សម្បទានមួយទៅដល់គណៈបកសង្គ្រោះជាតិដែលជាដៃគូចរចាក្នុងការរកដំណោះស្រាយនយោបាយបងប្អូនជនរួមជាតិខ្មែរប្រសិនបើយើងគិតពីដំណើរការនៃការពង្រឹងនៃលទ្ធិប្រជាធិបតេយ្យប្រព័ន្ធផ្សព្វផ្សាយគឺខាងផ្នែកសារព័ត៌មាននេះចាំបាច់ណាស់នៅបណ្ដាប្រទេសគេដែលគេប្រកាន់យកការគ្រប់គ្រងប្រទេសទៅតាមបែបប្រជាធិបតេយ្យរាល់គណៈបកនយោបាយរបស់គេមានប្រព័ន្ធផ្សព្វផ្សាយជាធម្មតាមានវិទ្យុមានទូរទស្សន៍នេះជាធម្មតាប៉ុន្តែហេតុអីបានគណៈបកប្រជាជនកម្ពុជាទៅកេងយកផលប្រយោជន៍នេះនៅពេលដែលខ្លួនចង់ផ្ដល់ប្រព័ន្ធផ្សព្វផ្សាយដូចជាវិទ្យុនិងទូរទស្សន៍ទៅឲ្យគណៈបកដែលជាដៃគូចរចាគឺគណៈបកសង្គ្រោះជាតិជាគេហៅថាផ្ដល់សម្បទានព្រោះចំណុចនេះហើយរដ្ឋាភិបាលអាណត្តិកន្លងទៅនេះដែលដឹកនាំដោយលោកហ៊ុនសែនគឺបានបំបត្តិសិទ្ធិសេរីភាពខាងព័ត៌មានមិនឲ្យគណៈបកនយោបាយដទៃទៀតមានប្រព័ន្ធផ្សព្វផ្សាយដោយទូលំទូលាយដោយគណៈបកប្រជាជនកម្ពុជាយើងឃើញប្រព័ន្ធផ្សព្វផ្សាយ80ទៅ 90% នៅក្នុងប្រទេសកម្ពុជាសិតតែបំរើផលប្រយោជន៍នយោបាយឲ្យគណៈបកប្រជាជនកម្ពុជាយើងហេតុអីបានយើងហ៊ានថាអញ្ចឹងគ្រប់ប្រព័ន្ធផ្សព្វផ្សាយទាំងអស់គឺសិតបង្កើតឡើងនៅក្នុងរចនាសម្ព័ន្ធមួយដែលគេហៅថាផ្ដល់អាជ្ញាប័ណ្ណដោយក្រសួងព័ត៌មានអញ្ចឹងការផ្ដល់អាជ្ញាប័ណ្ណដោយក្រសួងព័ត៌មានគឺមានលោកខៀវកញ្ញរិទ្ធជារដ្ឋមន្ត្រីក្រសួងព័ត៌មាននេះគេមានគោលនយោបាយរបស់គេមួយគឺគេតម្រង់បន្ទាត់នៃអ្នកណាដែលចង់យកអាជ្ញាប័ណ្ណផ្សព្វផ្សាយដូចជាវិទ្យុនិងទូរទស្សន៍
ត្រូវតែឈរនៅក្នុងប្រព័ន្ធរបស់គេមួយដោយគេថាកុំឲ្យផ្សព្វផ្សាយបញ្ហានយោបាយកុំឲ្យទៅជែកបញ្ហានយោបាយយើងឃើញថាអ្នកនយោបាយគាត់ធ្វើនយោបាយប៉ុន្តែមូលហេតុអ្វីដែលគាត់មិនចង់ឲ្យប្រព័ន្ធផ្សព្វផ្សាយធ្វើការផ្សព្វផ្សាយពីបញ្ហានយោបាយពីព័ត៌មាននៅក្នុងសង្គមដល់ប្រជាពលរដ្ឋរបស់ខ្លួនឲ្យបានដឹងមានន័យថាម៉េចមានន័យថាអ្នកនយោបាយទាំងអស់នោះមិនបានគិតពីផលប្រយោជន៍ជាតិពិតប្រាកដទេជាទូទៅគណៈបកប្រជាជនកម្ពុជាតែងតែកេងចំណេញលើប្រព័ន្ធព័ត៌មានមិនអោយគណៈបកដែលជាដៃគូរបស់ខ្លួនមានប្រព័ន្ធផ្សព្វផ្សាយទេព្រោះគេមិនចង់ឲ្យបងប្អូនប្រជាពលរដ្ឋយើងបានទទួលព័ត៌មានដោយទូលំទូលាយគេចង់បានតែព័ត៌មានមួយផ្នែកគឺផ្ដល់ដោយរដ្ឋាភិបាលនិយាយឲ្យចំទៅគឺព័ត៌មានដែលចេញពីគណៈបកប្រជាជនហើយយើងឃើញរាល់ព័ត៌មានដែលចេញពីគណៈបកប្រជាជនគឺបង្ហាញពីសកម្មភាពការកសាងការទៅធ្វើបុណ្យដូចជាបុណ្យកឋិនរបស់ថ្នាក់ដឹកនាំនៃគណៈបកប្រជាជនកម្ពុជាតែប៉ុណ្ណោះគេមិនដែលបានផ្ដល់ព័ត៌មានពីបញ្ហានៃសង្គមហើយគេត្រូវដោះស្រាយយ៉ាងណាចំពោះបញ្ហាដែលកើតឡើងនៅក្នុងសង្គមខ្មែរទេប៉ុន្តែយើងឃើញប្រព័ន្ធផ្សព្វផ្សាយដែលកន្លងមកគណៈបកប្រជាជនផ្សព្វផ្សាយគឺផ្ដល់ព័ត៌មានគឺតែព័ត៌មានមួយចំហៀងដែលមិនអាចឲ្យប្រជាពលរដ្ឋធ្វើការថ្លឹងថ្លែងរកព័ត៌មានត្រឹមត្រូវបានប៉ុន្តែសំខាន់មេដឹកនាំគណៈបកជំទាស់បានធ្វើការច្រានចោលហើយចំពោះការផ្ដល់នៅប្រព័ន្ធផ្សព្វផ្សាយដែលមានទូរទស្សន៍ដោយមានការអនុញ្ញាតពីក្រុមហ៊ុននោះគាត់ថាមិនជាការសំខាន់ទេគឺសំខាន់ការផ្លាស់ប្ដូរទម្រង់បោះឆ្នោតឥឡូវទម្រង់ការបោះឆ្នោតហ្នឹងគឺគណៈបកទាំងពីរបានធ្វើការចរចាគ្នាហើយបានច្រានចោលរៀងៗខ្លួនហើយដោយមួយចង់ឲ្យបាន 2/3 នៅក្នុងការអនុម័តកំណែទម្រង់ការបោះឆ្នោតមួយចង់បានសម្លេងដាច់ខាត 50%+1 ស្មើនឹង63សម្លេងប៉ុន្តែចង់សួរលោកសំណាងកូនខ្មែរថាពិធីដោះស្រាយបញ្ហាដែលខ្ញុំដឹងប្រសិនបើគណៈបកប្រជាជនកម្ពុជាទទួលយកសម្លេង 2/3 ស្មើនឹង83សម្លេងក្នុងនោះមានសមាជិកសភាគណៈបកសង្គ្រោះជាតិផងដែរបើបានទៅចូលរួមជាមួយគ្នាអនុម័ត 2/3 ប៉ុន្តែដល់ពេលឧទាហរណ៍ថានៅពេលដែលគណៈបកប្រជាជនកម្ពុជាបានយល់ព្រមហើយដំណោះស្រាយចេញហើយតើលោកយល់ថាគណៈបកប្រជាជនកម្ពុជាបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តចំពោះកំណែទម្រង់ការបោះឆ្នោតនឹងបានដែរឬទេនៅពេលដែលគណៈបកសង្គ្រោះជាតិមានតែសម្លេង55អាសនៈហើយសម្លេងគណៈបកប្រជាជនកម្ពុជាមាន68អាសនៈដែលលើសពី 50%+1 អញ្ចឹងលោកជឿថាបើសិនជាមានការសម្បទានផ្ដល់ឲ្យ 2/3 ឲ្យទៅគណៈបកសង្គ្រោះជាតិមែននៅក្នុងរដ្ឋធម្មនុញ្ញកំណែទម្រង់ការបោះឆ្នោតតើសង្ឃឹមថាសមាជិកសភារបស់គណៈបកប្រជាជនកម្ពុជាបោះឆ្នោតគ្រប់គ្រងតាមអ្វីដែលជាការចង់បានរបស់គណៈបកសង្គ្រោះជាតិដែរឬទេសំណួរនេះក៏ដូចជាមានការបកស្រាយរបស់អ្នកនយោបាយហើយខ្លួនខ្ញុំផ្ទាល់ក៏បានលើកឡើងម្ដងដែររួចមកហើយទៅតាមខ្ញុំចាំមុននឹងឆ្លើយនឹងសំណួរនេះគឺសូមឲ្យបងប្អូនមិត្តអ្នកស្ដាប់ទាំងអស់ក្រឡេកទៅមើលបញ្ហាដែលកើតឡើងរហូតមកដល់សប្តាហ៍ថ្ងៃនេះតើបញ្ហារបស់វាចំគឺបញ្ហាអីបញ្ហាចំពោះមុខដែលគណៈបកសង្គ្រោះជាតិព្យាយាមប្រមូលកម្លាំងប្រជាពលរដ្ឋបានរាប់លានអ្នករហូតមកជួបជុំគ្នានៅទីលានប្រជាធិបតេយ្យនៅពេលនេះទីលានប្រជាធិបតេយ្យคล้ายទៅជារនាំងឃុំឃាំងទៅលើខឿនសាធារណៈមួយដោយអាជ្ញាធរខុសច្បាប់អាជ្ញាធរផ្ដាច់ការដែលដឹកនាំដោយលោកហ៊ុនសែនសប្តាហ៍នេះអញ្ចឹងយើងឃើញថាទំនាស់ដែលកើតឡើងគឺការបោះឆ្នោតមិនត្រឹមត្រូវនិងលទ្ធផលនៃការបោះឆ្នោតមិនត្រឹមត្រូវលទ្ធផលបោះឆ្នោតដែលគណៈកម្មការជាតិគេប្រកាសគេហៅថាលទ្ធផលត្រូវការនៅពេលនោះយើងឃើញថាគណៈបកប្រជាជនបានប្រកាសនៅលទ្ធផលដំបូងលទ្ធផលបឋមមុនគណៈកម្មការជាតិរៀបចំការបោះឆ្នោតដោយរដ្ឋមន្ត្រីក្រសួងព័ត៌មានដោយលោកខៀវកញ្ញរិទ្ធគឺគណៈបកប្រជាជនកម្ពុជាបាន68អាសនៈ68កៅអីគណៈបកសង្គ្រោះជាតិបាន55អាសនៈអញ្ចឹងយើងសរុបទៅវាស្មើនឹង123នៃអ្នកតំណាងរាស្ត្រដែលត្រូវបានជាប់ឆ្នោតអាណត្តិទី5នេះបញ្ហារបស់វាគឺគណៈបកសង្គ្រោះជាតិបានប្រកាសថាខ្លួនឈ្នះបាន63អាសនៈអញ្ចឹងត្រង់ចំណុចនេះយើងឃើញទំនាស់ថាប្រសិនបើមានការជជែកគ្នាដំណោះស្រាយនយោបាយតាក់ទងទៅនឹងបង្កើតនៅជំពូកថ្មីមួយនៅក្នុងរដ្ឋធម្មនុញ្ញព្រោះគណៈបកសង្គ្រោះជាតិចង់ឲ្យយកបញ្ហានៃការដោះស្រាយតាក់ទងនឹងការបោះឆ្នោតនេះទៅដាក់នៅក្នុងធម្មនុញ្ញមានន័យថាឲ្យคล้ายទៅជាច្បាប់កម្ពុជាមិននៅក្នុងជាច្បាប់រងបន្ទាប់ពីច្បាប់រដ្ឋធម្មនុញ្ញទេត្រង់ចំណុចនេះយើងសួរថាដើម្បីវិសោធនកម្មរដ្ឋធម្មនុញ្ញបាននៅក្នុងរដ្ឋធម្មនុញ្ញកាលណាវិសោធនកម្មឬបង្កើត
ចំពោះថ្មីមួយឬក៏មាត្រាណាមួយនៅក្នុងរដ្ឋធម្មនុញ្ញវាចាំបាច់ណាស់ត្រូវមានអ្នកតំណាងរាស្ត្រ2ភាគ3សិនបានអាចអនុម័តបានធ្វើវិសោធនកម្មមានន័យថាធ្វើការកែប្រែបន្ថែមឬក៏បន្ថយនៃរដ្ឋធម្មនុញ្ញហ្នឹងគេហៅធ្វើវិសោធនកម្មបានហ្នឹងទល់តែមាន2ភាគ3អញ្ចឹងសម្លេង2ភាគ3ទល់តែមានសម្លេង87នាក់យ៉ាងតិច87នាក់អញ្ចឹងដើម្បីឲ្យបាន87នាក់យើងឃើញជាក់ស្ដែងគណៈបកប្រជាជនកម្ពុជាមានតែ68ទេគណៈបកសង្គ្រោះជាតិមាន55អញ្ចឹងបើធ្វើវិសោធនកម្មមានន័យថាត្រូវការចាំបាច់សម្លេងនៃអ្នកតំណាងរាស្ត្រគណៈបកនយោបាយទាំងពីរដើម្បីឲ្យបាន87នាក់មិនមានគណៈបកនយោបាយណាមួយអាចសម្រេចជាឯកច្ឆន្ទបានទេក្នុងការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញឬក៏បន្ថែមជំពូកថ្មីមួយនៅក្នុងរដ្ឋធម្មនុញ្ញអញ្ចឹងត្រង់ចំណុចនេះយើងសួរថាប្រសិនបើគណៈបកសង្គ្រោះជាតិគាត់ចូលរួមទៅក្នុងរដ្ឋសភានៅពេលដែលមានកិច្ចព្រមព្រៀងរវាងក្រុមការងាររបស់គណៈបកទាំងពីរថាឥឡូវយើងសុខចិត្តយកបង្កើតឲ្យមាន2ភាគ3តាក់ទងទៅនឹងនីតិវិធីឬក៏ការងារតាក់ទងនឹងការបោះឆ្នោតនៅក្នុងរដ្ឋធម្មនុញ្ញដើម្បីជ្រើសរើសសមាជិកនិងគណៈកម្មការនៅក្នុងគណៈកម្មការរៀបចំការបោះឆ្នោតអញ្ចឹងរដ្ឋធម្មនុញ្ញចង់ឲ្យបាន2ភាគ3សួរថាដើម្បីឲ្យបាន2ភាគ3តើត្រូវការតំណាងរាស្ត្រខាងគណៈបកទាំងពីរឲ្យបាន87រូបយ៉ាងតិចនេះអញ្ចឹងយើងឃើញថាមានន័យថាយ៉ាងម៉េចមានន័យថាគណៈបកសង្គ្រោះជាតិត្រូវទទួលស្គាល់លទ្ធផលនៃការប្រកាសដែលខ្លួនថាជាការប្រកាសមិនត្រឹមត្រូវគឺលទ្ធផល55អាសនៈដែលមានអ្នកតំណាងរាស្ត្រជាប់ឆ្នោត55កៅអីនេះអញ្ចឹងមានន័យថាម៉េចមានន័យថាអាការទៀមទាដែលគៀងកប្រជាពលរដ្ឋមកតវ៉ាទៅលើលទ្ធផលនៃការបោះឆ្នោតមិនត្រឹមត្រូវរហូតដល់ចង់ឲ្យហ៊ុនសែនចុះចេញពីអំណាចត្រង់ចំណុចហ្នឹងតើគោលដៅរបស់គណៈបកសង្គ្រោះជាតិត្រូវទទួលស្គាល់លទ្ធផលរបស់ខ្លួន55អាសនៈឬក៏ទទួលយកថាខ្លួនមាន63អាសនៈចំណុចហ្នឹងខ្ញុំបានលើកឡើងហើយថាតើគណៈបកសង្គ្រោះជាតិត្រូវចូលប្រជុំអ្នកតំណាងរាស្ត្រ55រូបឬក៏60រូបអញ្ចឹងដើម្បីពិសោធនកម្មបានត្រូវការអ្នកតំណាងរាស្ត្រ2ភាគ3នេះវាចាំបាច់ណាស់មានគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិចូលរួមទាំងពីរគណៈបកអញ្ចឹងនៅពេលដែលចូលរួមយើងសួរថាតើដំណើរការនៃការបោះឆ្នោតអាណត្តិទី5នោះសួរថាវាคล้ายទៅជាការបោះឆ្នោតត្រឹមត្រូវឬក៏យ៉ាងណាបើតាមជាគំនិតខ្ញុំនៅពេលដែលយើងចូលដល់ក្នុងរដ្ឋសភាមានន័យថាយើងទទួលយកការប្រកាសលទ្ធផលហើយអញ្ចឹងយើងឃើញកន្លងមកនៅពេលបង្កើតរដ្ឋាភិបាលកាលពីខែកញ្ញាឆ្នាំ2013គណៈបកសង្គ្រោះជាតិគឺមិនចូលទៅក្នុងការប្រកាសដើម្បីសុពលភាពនៃអ្នកតំណាងរាស្ត្រដែលដឹកនាំដោយព្រះមហាក្សត្រដែលក្រោមអធិបតីភាពរបស់ព្រះមហាក្សត្រនៅវិមានរដ្ឋសភាសប្តាហ៍នេះទេគឺបានទៅប្រកាសនៃសុពលភាពអ្នកតំណាងរាស្ត្ររបស់ខ្លួននៅប្រាសាទអង្គរវត្តយើងឃើញពេលនោះលោកប្រធាននិងលោកអនុប្រធានអះអាងយ៉ាងច្បាស់ថាគណៈបកសង្គ្រោះជាតិបាន63អាសនៈអញ្ចឹងយើងឃើញ55នៃ63ខុសគ្នា8អាសនៈ8អ្នកតំណាងរាស្ត្រអញ្ចឹងនៅពេលនេះមានន័យថាម៉េចមានន័យថាគណៈបកសង្គ្រោះជាតិបានប្រកាសចំហច្បាស់ថាខ្លួនពិតជាអ្នកឆ្នះឆ្នោតប៉ុន្តែដោយសារកេងបន្លំលួចស្លឹកឆ្នោតដោយសារគណៈកម្មការជាតិរៀបចំការបោះឆ្នោតមិនត្រឹមត្រូវនឹងហើយទើបប្រកាសនៅលទ្ធផលមួយដែលគណៈបកសង្គ្រោះជាតិមិនទទួលអញ្ចឹងតើតើនឹងសំណួរដែលលោកអិតសុខាសួរថានៅពេលដែលចូលប្រជុំសួរថាតើគណៈបកសង្គ្រោះជាតិព្រមតាម2ភាគ3ហើយតើគណៈបកគណៈបកប្រជាជនកម្ពុជាបោះឆ្នោតគ្រប់គ្រងទៅលើការកែប្រែនោះដែរទេឲ្យគ្រប់សម្លេង2ភាគ3ដែរទេនេះជាសំណួរមួយដែលលោកអិតសុខាបានលើកឡើងតាមជាគំនិតរបស់ខ្ញុំទោះជាគណៈបកប្រជាជនកម្ពុជាបោះឆ្នោតក៏ដោយប៉ុន្តែដំណើរការនៃល្បិចកិច្ចការនយោបាយរបស់គណៈបកប្រជាជនកម្ពុជាណាគេចង់បានឲ្យតែអ្នកឯងចូលដល់ក្នុងរដ្ឋសភានៅពេលអ្នកឯងចូលដល់ក្នុងរដ្ឋសភាបងប្អូនជួយចាំគេថាគណៈបកសង្គ្រោះជាតិបានទទួលស្គាល់សម្លេង55អាសនៈនេះបានគណៈបកសង្គ្រោះជាតិចូលរួមនៅក្នុងរដ្ឋសភាគេនិយាយថាបើមិនចូលរួមនៅក្នុងរដ្ឋសភាទេវិសោធនកម្មមិនកើតពិតជាមិនកើតមែនពិតជាតាមត្រូវមែនប៉ុន្តែជំហរដើមនៃគណៈបក្សសង្គ្រោះជាតិនោះដែលខ្លួនថា55នេះជាការប្រកាសមួយមិនត្រឹមត្រូវអញ្ចឹងតើអ្នកត្រូវមានសមាជិកប្រមាណចូលរួមសួរថាបើចូល63គណៈបកប្រជាជនគេឲ្យចូលទេយើងជឿថាគណៈបកប្រជាជនមិនឲ្យចូលអញ្ចឹងត្រង់ចំណុចមួយទៀតដែលគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែនប្រកាសដាច់ខាត
ទី1ការបោះឆ្នោតសារឡើងវិញគ្មានទេបោះឆ្នោតសារឡើងវិញគ្មានទេជំហររបស់គណៈបកសង្គ្រោះជាតិចាំបាច់ត្រូវតែបោះឆ្នោតសារឡើងវិញព្រោះការបោះឆ្នោតសារឡើងវិញគឺបញ្ជាក់ថាការបោះឆ្នោតកន្លងមកវាមិនត្រឹមត្រូវមានន័យថាអលទ្ធផល55អាសនៈនិង68អាសនៈនេះវាមិនត្រឹមត្រូវទើបយើងចង់ឲ្យមានការបោះឆ្នោតឡើងវិញប៉ុន្តែគណៈបកសង្គ្រោះជាតិគេថាដើម្បីឲ្យបោះឆ្នោតឡើងវិញត្រូវរៀបចំប្រព័ន្ធនៃការបោះឆ្នោតនេះតាក់ទងគណៈកម្មការជាតិរៀបចំការបោះឆ្នោតនេះឲ្យคล้ายទៅជាច្បាប់កម្ពុជាមួយអញ្ចឹងពេលដែលคล้ายទៅជាច្បាប់កម្ពុជាមួយខ្ញុំនិយាយត្រឡប់ទៅក្រោយវិញដដែលសួរថាគណៈបកសង្គ្រោះជាតិទទួលយក55ឬក៏ទទួលយក63សួរថាបើយើងចូលយក55ហើយ63ចង់ចូលក្រោយទៅបោះឆ្នោតគឺថាបោះឆ្នោតកើតអត់ទី1ទី2បោះឆ្នោតឡើងវិញគឺគណៈបកប្រជាជនកម្ពុជាមិនព្រមទេសួរថាចំណុចនេះយើងធ្វើយ៉ាងម៉េចតាមទស្សនៈរបស់ខ្ញុំយោបល់របស់ខ្ញុំថាមានតែចលនាប្រជាពលរដ្ឋដដែលគណៈបកសង្គ្រោះជាតិត្រូវតែដឹកនាំគឺទាមទារឲ្យមានការផ្លាស់ប្ដូរជាដាច់ខាតព្រោះគណៈបកសង្គ្រោះជាតិពិសេសមេដឹកនាំនៃគណៈបកនយោបាយទាំងពីរហ្នឹងគឺលោកកឹមសុខានិងលោកសំរងស៊ីបានប្រកាសដាច់ខាតត្រូវតែបោះឆ្នោតឡើងវិញអញ្ចឹងត្រង់ចំណុចនេះយើងឃើញគណៈបកទាំងពីរហ្នឹងចង់បំបត្តិអរូបភាពថាបោះឆ្នោតឡើងវិញព្រោះកាលណាចូលក្នុងសភាពាក្យចោលបាយការបោះឆ្នោតឡើងវិញទោះបោះឆ្នោតនៅក្នុងខែកុម្ភៈ2018ក៏ដោយឬក៏បោះឆ្នោតឡើងវិញមុនអាណត្តិក៏ដោយពាក្យថាបោះឆ្នោតឡើងវិញវាទៅចប់ប្រយ័ត្នគេប្រើបោះឆ្នោតអាណត្តិទី6បោះឆ្នោតអាណត្តិទី6មានន័យថាគេទទួលស្គាល់ការបោះឆ្នោតអាណត្តិទី5ត្រឹមត្រូវអញ្ចឹងការទទួលស្គាល់បោះឆ្នោតអាណត្តិទី5ត្រឹមត្រូវមានន័យថាគណៈបកសង្គ្រោះជាតិកែនគោប្រជាពលរដ្ឋមកដំបូងដែលចោទថាបោះឆ្នោតមិនត្រឹមត្រូវមានន័យថាអត់បានការអញ្ចឹងសួរថាបងប្អូនប្រជាពលរដ្ឋគេយល់ព្រមទេគេព្រមទេពិសេសគឺគណៈបកសង្គ្រោះជាតិបានបញ្ជាក់ច្បាស់ណាស់គឺធ្វើអ្វីតាមឆន្ទៈរបស់ប្រជាពលរដ្ឋតាមប៉ុន្តែសំណាក់កូនខ្មែរខ្ញុំកាន់តិចដោយសារតែលោកដូចជាតាមដានហើយស្អិតចំពោះការសន្យារបស់គណៈបកសង្គ្រោះជាតិប៉ុន្តែឥឡូវយើងធ្វើយ៉ាងដូចម្តេចនៅពេលដែលគណៈបកប្រជាជនកម្ពុជាប្រកាន់គោលជំហរ68ហើយ55នឹងហើយបើយើងនៅតែប្រកាន់គោលជំហររឹងរូសពេលនោះការចរចាគ្នាមិនអាចកើតមានឡើងទេហើយចំពោះការបោះឆ្នោតឡើងវិញឬក៏បោះឆ្នោតមុនអាណត្តិក៏ដោយបើសិនជាយើងមិនចូលរដ្ឋសភាតើយើងត្រូវមានវិធីសាស្ត្រណាដើម្បីធ្វើឲ្យមានការកំណែតម្រង់គណៈកម្មការជាតិឬទាំងការបោះឆ្នោតដើម្បីឈ្មោះទៅរកការបោះឆ្នោតសេរីយុត្តិធម៌អាចទទួលយកបាននោះត្រូវធ្វើយ៉ាងម៉េចតាមការយល់ឃើញរបស់ខ្ញុំដើម្បីរៀបចំកំណែតម្រង់មួយឲ្យមានដំណើរការនៃការបោះឆ្នោតឡើងវិញឲ្យបានប្រព្រឹត្តទៅតាមត្រូវមានន័យថាយើងមិនទទួលយកគណៈកម្មការជាតិរៀបចំការបោះឆ្នោតកន្លងមកទេដែលមានលោកអឹមសួស្ដីជាប្រធាននោះទេអញ្ចឹងដើម្បីបង្កើតគណៈកម្មការមួយក្នុងចន្លោះអន្តរកាលនេះគឺយោបល់របស់ខ្ញុំយើងមិនទាន់ទៅធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញដាក់ការបោះឆ្នោតនេះទេយើងត្រូវតែរៀបចំយន្តការមួយដែលគណៈបកទាំងពីររួមជាមួយអង្គការសង្គមស៊ីវិលឬក៏ប្រទេសមួយចំនួនដែលមានបទពិសោធន៍ដូចជាប្រទេសជប៉ុនដែលគេបានជួយផ្ដល់នៅបច្ចេកទេសផ្ដល់ទៅរូបមន្តខ្លះឲ្យរៀបចំគណៈកម្មការបណ្ដោះអាសន្នមួយសិនកុំទាន់យកចំណុចនេះទៅដាក់ក្នុងរដ្ឋសភាកាលណាទៅដាក់ក្នុងរដ្ឋសភាចាំបាច់ណាស់គឺយើងទទួលស្គាល់សមាជិកសភា55រូបដែលខ្ញុំចង់និយាយអញ្ចឹងចាំបាច់ណាស់គណៈបកទាំងពីរត្រូវបង្កើតគណៈកម្មការឯករាជ្យមួយសិនហើយគណៈបកទាំងពីរនោះថាយើងពិតជាទទួលស្គាល់គណៈកម្មការនេះដើម្បីរៀបចំការបោះឆ្នោតឡើងវិញត្រូវតែមានរៀបចំការបោះឆ្នោតឡើងវិញអញ្ចឹងសួរថាបើមិនបោះឆ្នោតឡើងវិញគណៈបកប្រជាជនកម្ពុជាគេមិនព្រមខ្ញុំបានលើកឡើងអំបញ្ញមិញបន្តិចហើយប្រហែលជាលោកអ៊ិតសុខាស្ដាប់មិនទាន់ខ្ញុំថាមានតែចលនាប្រជាពលរដ្ឋដើម្បីឲ្យផ្លាស់ប្ដូរដូចថារុញឈ្មោះកម្លាំងប្រជាពលរដ្ឋយើងឃើញព្រឹត្តិការណ៍កន្លងទៅនេះថ្មីនៅមានព័ត៌មានចរចាមួយមួយចំនួនតាក់ទងទៅនឹងលោកហ៊ុនសែនឈឺគេថាដាច់សរសៃឈាមខួរក្បាលបងប្អូនប្រជាពលរដ្ឋយើងឃើញថាទោះជាលោកហ៊ុនសែនឈឺមានក៏ដោយមិនឈឺមានក៏ដោយប៉ុន្តែយើងមើលតាមប្រព័ន្ធផ្សព្វផ្សាយដែលយើងចង់ដឹងទឹកចិត្តប្រជាពលរដ្ឋណាហាក់បីដូចគាត់ត្រេកអរណាស់នៅពេលដែលឮលោកហ៊ុនសែនស្លាប់ប្រជាពលរដ្ឋជាទូទៅយើងអញ្ចឹងឥឡូវចាប់ដើមលើព័ត៌មានទៀតណាព័ត៌មានដែលថាទៅបងក្លាដេសនេះគឺលោកហ៊ុនសែនបានលុបចោលនៃជំនួបមួយរវាងនាយករដ្ឋមន្ត្រីបងក្លាដេសតាក់ទងនឹងការចុះហត្ថលេខាការងារមួយចំនួនរវាងប្រទេសកម្ពុជានិងបងក្លាដេសហ្នឹងអញ្ចឹងព័ត៌មានទាំងអស់សម្រាប់ខ្ញុំតាំងចំណុចនេះខ្ញុំទោះលោកហ៊ុនសែនឈឺមិនឈឺខ្ញុំមិនដែលចង់កេងចំណេញពីការជ័យជំនះទេជាទស្សនៈរបស់ខ្ញុំយើងធ្វើជាប្រជាពលរដ្ឋយើងឲ្យសឿងបឿង
បើលោកហ៊ុនសែនខូចយើងអត់មានបន់ឲ្យលោកហ៊ុនសែនងាប់ទេយើងត្រូវទម្លាក់លោកហ៊ុនសែនដោយកម្លាំងដៃរបស់យើងឲ្យលោកហ៊ុនសែនមានលទ្ធភាពការពារមិនយើងឃើញសត្រូវរបស់យើងទុនហើយយើងបន់ឲ្យគេងាប់យើងបន់ឲ្យគេងាប់តាមយោបល់ខ្ញុំទោះលោកហ៊ុនសែនងាប់ឥឡូវងាប់ថ្ងៃក្រោយអត់មានបញ្ហាទេព្រោះលោកហ៊ុនសែនយើងដឹងថាលក្ខណៈនៃការដឹកនាំប្រទេសរបស់លោកហ៊ុនសែនគឺឆ្ពោះទៅរកភាពផ្ដាច់ការគ្រួសារនិយមពិសេសដល់ទៅទៀតគឺយើងមានការភ័យព្រួយនឹងការបាត់បង់ទឹកដីគឺការបង្ហូរចូលនៃជនអន្តោប្រវេសន៍យួនអ្នកណាក៏គេដឹងដែរអញ្ចឹងយើងកុំសង្ឃឹមថាហ៊ុនសែននេះឈឺទៅឲ្យឆាប់ងាប់ទៅនាំគ្នាសប្បាយប៉ុន្តែដែលខ្ញុំចង់និយាយត្រង់ចំណុចនេះគឺប្រជាពលរដ្ឋហាក់បីដូចជាសប្បាយមានន័យថាយ៉ាងម៉េចមានន័យថាចង់រុញឲ្យមានការផ្លាស់ប្ដូរចង់ដល់ហ៊ុនសែនអញ្ចឹងគណៈបក្សសង្គ្រោះជាតិក៏ប្រកាសជំហរនឹងដែរហ៊ុនសែនអើយចោះចេញទៅហើយមិនដឹងចង់ត្រឡប់ផ្លូវទៅផ្លូវណាវិញប្រជាពលរដ្ឋគេនៅរក្សាដដែលទោះគណៈបក្សសង្គ្រោះជាតិមិនចូលរដ្ឋាភិបាលដល់ការបោះអាណត្តិទី5ដែរប៉ុន្តែក្នុងចន្លោះនោះយើងអត់មាននៅសកម្មភាពនឹងដដែលទៀតទេគឺចលនាប្រជាពលរដ្ឋមួយត្រូវការទាមទារសេរីភាពនិងយុត្តិធម៌សង្គមឲ្យបានបាទប៉ុន្តែចំណុចហ្នឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់បានព្រមានហើយថាបើមិនចូលប្រជុំសភាទេជប់ការនយោបាយទេហើយនឹងធ្វើអ្វីខុសគេហៅថាខុសខាងផ្នែកច្បាប់នោះរដ្ឋាភិបាលនឹងចាត់វិធានការទៅលើមេដឹកនាំគណៈបក្សសង្គ្រោះជាតិដូចជាការចាប់ខ្លួនជាដើមលោកមានការឆ្លើយតបដល់ណាចំពោះការលើកឡើងរបស់លោកហ៊ុនសែនការគម្រាមរបស់លោកហ៊ុនសែនណាយើងថាគាត់គម្រាមមានន័យថាមិនទាន់ធ្វើខ្ញុំថាគាត់ធ្វើក៏ដោយប៉ុន្តែបើមេដឹកនាំនៃគណៈបក្សសង្គ្រោះជាតិពិតជាចង់ឲ្យមានការផ្លាស់ប្ដូរសង្គមមែនណាគណៈបកប្រជាជនកម្ពុជាដែលមានលោកហ៊ុនសែនគេហៅថាដែលមានកម្លាំងប្រដាប់អាវុធការពារដើម្បីបង្ក្រាបគ្រប់សពបែបយ៉ាងរហូតដល់គម្រាមការចាប់ខ្លួនក៏ដោយយើងឃើញថារបៀបគម្រាមរបស់លោកហ៊ុនសែនកន្លងមកប្រៀបធៀបមកដល់ពេលបច្ចុប្បន្ននេះទី1ពីមុនហ៊ុនសែនគម្រាមការសម្លាប់មែនទែនគម្រាមមានសម្លាប់ការសម្លាប់ហ៊ុនសែនបានសិក្សាថាវាអត់មានជ័យជំនះហើយទេក្រោយមកហ៊ុនសែនគម្រាមតាមប្រព័ន្ធតុលាការយកតុលាការជាឧបករណ៍សម្រាប់គម្រាមដៃគូរបស់ខ្លួនសម្រាប់គម្រាមដល់កម្មជនទាំងឡាយដែលការពារសិទ្ធិមនុស្សទាំងឡាយនៅកម្ពុជាយើងឃើញឥទ្ធិពលនៃការគម្រាមនេះណាយើងឃើញកន្លងមកដូចជាបាញ់សម្លាប់បងប្អូនកម្មករយើងកាលពីខែមករាកន្លងទៅនេះដើមឆ្នាំ2014ហ្នឹងនឹងការចាប់ខ្លួននៃបងប្អូនដែលទាមទារយុត្តិធម៌សង្គមមានលោកវ៉ុនពៅមានអីជាដើមហ្នឹងយើងឃើញឥទ្ធិពលនៃការគម្រាមទាំងអស់ហ្នឹងខ្ញុំថាវាចុះខ្សោយដោយសារយ៉ាងម៉េចពេលមុនឲ្យតែគម្រាមទៅតុលាការប្តឹងអ្នកមួយចំនួនរត់ដែរឥឡូវអត់ទេហើយយើងឃើញជំហររបស់គណៈបកសង្គ្រោះជាតិពិសេសគឺលោកប្រធាននិងលោកអនុប្រធានណាគឺគាត់មានជំហរច្បាស់ណាស់គាត់ថាសង្គមអយុត្តិធម៌សង្គមអត់សេរីភាពអញ្ចឹងដើម្បីផ្លាស់ប្ដូរសង្គមទៅឲ្យមានសេរីភាពសង្គមឲ្យមានយុត្តិធម៌យើងឃើញបញ្ហាទាំងឡាយហ្នឹងគឺមានគីមួយសំខាន់ដែលនៅក្នុងប្រព័ន្ធគ្រប់គ្រងរដ្ឋហ្នឹងគឺមនុស្សហ៊ុនសែនមួយដែលមិនអាចរៀបចំសង្គមមួយរៀបចំប្រព័ន្ធគ្រប់គ្រងរដ្ឋមួយឲ្យបានត្រឹមត្រូវឲ្យคล้ายទៅជាប្រទេសមួយដែលយកច្បាប់មកអនុវត្តបានទេព្រោះចរិតរបស់ហ៊ុនសែនគឺមិនអាចយកច្បាប់មកអនុវត្តបានទេអញ្ចឹងពេលនេះទោះជាមានការចាប់ខ្លួនក៏ដោយជាគំនិតរបស់ខ្ញុំទោះជាមានការចាប់ខ្លួនក៏ដោយបើយើងពិតជាចង់ដោះស្រាយហើយយើងមានគំនិតចង់ឲ្យមានការផ្លាស់ប្ដូរប្រែប្រួលទៅប្រកបដល់គោលដៅដែលប្រជាពលរដ្ឋចង់បានណាខ្ញុំថាកម្លាំងប្រជាពលរដ្ឋមិនអាចឲ្យចាប់ខ្លួនលោកសំរងស៊ីមនុស្សកម្មសខាបានទេឲ្យតែលោកប្រធានទាំងពីរច្បាស់មិនអាចចាប់បានទេមិនអាចចាប់បានជាដាច់ខាតព្រោះចលនាទាមទារសេរីភាពខ្ញុំធ្លាប់លើកឡើងហើយនៅបណ្ដាប្រទេសណាក៏ដោយយើងនិយាយនេះថាចង់ឲ្យប្រជាពលរដ្ឋទៅស្លាប់ចង់ឲ្យជនរួមឈាមយើងទៅស្លាប់ប៉ុន្តែបើយើងទាំងអស់គ្នាគិតគូរពីជោគវាសនានៃប្រទេសជាតិរបស់យើងណាខ្ញុំថាកម្រាស់ទាំងខ្លួនខ្ញុំតែងតែគិតថាជីវិតខ្ញុំដាក់នៅក្រោយរហូតអត់ដឹងថាស្លាប់ពេលណាពេលណីទេប្រសិនបើយើងបានធ្វើកិច្ចការមួយដែលជាប្រយោជន៍ដល់សង្គមណាគឺប្រទេសយើងទុកជាប្រវត្តិសាស្ត្រដល់មនុស្សជំនាន់ក្រោយក្នុងការផ្លាស់ប្ដូរដែលមេដឹកនាំមួយដែលយើងឃើញជាការគ្រោះថ្នាក់បំផុតគឺឲ្យបាត់បង់ទឹកដីនេះឯងដែលបង្ហូរជនអន្តោប្រវេសន៍ចូលមករស់នៅក្នុងប្រទេសកាន់តែច្រើនទៅយើងមើលឃើញទាំងអស់គ្នាมันអាចបដ ாய் ឲ្យហ៊ុនសែនតទៅទៀតបានទេកុំព្យាយាមមកអាណត្តិហើយមកអាណត្តិទៀតសាកកែហ៊ុនសែនណាខ្ញុំមើលឃើញពេលខ្លះគណៈបក្សសង្គ្រោះជាតិហាក់បីដូចជាចង់កែហ៊ុនសែនឲ្យឈប់ខ្លាយទៅជាកពើឈប់ខ្លាយទៅជាខ្លាមិនដឹងជាមើលឃើញយ៉ាងម៉េចខ្ញុំថាចរិតហ៊ុនសែនសម្រាប់ខ្ញុំអាណត្តិនេះខ្ញុំដូចអស់តែមនុស្សអស់កែណាអស់កែតែម្ដងអញ្ចឹងការទៀមទាររហូតគម្រាមការចាប់ខ្លួនក៏ដោយខ្ញុំថាបងប្អូនប្រជាពលរដ្ឋឲ្យចាប់បាននេះឲ្យពិតជាគណៈបក្សសង្គ្រោះជាតិធ្វើខ្ញុំលើកឧទាហរណ៍
កាលពីឆ្នាំ98មានចលនាកាលតិចណាស់ដែលខ្ញុំធ្លាប់និយាយថាចលនាបាតកម្ម98ជាមហាចលនាមួយខ្ញុំថាស្ទើរតែលែងមានទៀតខ្ញុំមិននឹកឃើញថា2013នេះខ្លាំងជាង98រាប់ដងប៉ុន្តែមូលហេតុអីដែលចលនានេះខ្លាយទៅជាអញ្ចឹងយើងមើលឃើញទង្វើខ្លះមួយចំនួនដែលជាការភ័ន្តច្រឡំធ្វើឲ្យបងប្អូនជនរួមជាតិភ័ន្តច្រឡំទៅមេដឹកនាំគណៈបកសង្គ្រោះជាតិគឺលោកសំស៊ីលោកកឹមសុខាគេចង់និយាយថាកែនមនុស្សបានមកច្រើនហើយសម្រាប់មួយទឹកកុំឲ្យអស់កម្លាំងសម្រាប់មួយទឹកហើយគេបិទទីលានគេចាប់បង្ក្រាបកម្មករអារូបភាពបែបហ្នឹងដែលគេយល់ឃើញថាលោកសំរងស៊ីនិងលោកហ៊ុនសែនកំពុងតែត្រូវគ្នាសពថ្ងៃតាមព័ត៌មានដែលខ្ញុំស្ដាប់ក្រៅគេនៅនិយាយអញ្ចឹងលោកសំរងស៊ីគឺលោកហ៊ុនសែនត្រូវគ្នាសែននេះស៊ីដេតែខ្នោតដូចតែគ្នាវាទៅអញ្ចឹងប៉ុន្តែមានពាក្យគេខ្លះគេនៅតែមានជំហរថាលោកកឹមសុខាបើខ្ញុំនិយាយអញ្ចឹងអ្នកស្ដាប់មិនស្រួលថាខ្ញុំនឹងចង់បំបាយបំបាក់ដែរបងប្អូនត្រូវស្ដាប់ឲ្យទាន់ស្ដាប់សំឡេងស្ដាប់ទឹកចិត្តរបស់ខ្ញុំឲ្យទាន់ខ្ញុំគ្មានបំណងចង់បំបាយបំបាក់ទេខ្ញុំស្ទប់កាត់អ្នកនោះកុំឲ្យបែកបាក់ប៉ុន្តែពាក្យរួមមើលមនុស្សគេថាអញ្ចឹងមិនតែខ្ញុំស្ដាប់ឮគេក៏ឮថាអញ្ចឹងដែរគេក៏ឮថាអញ្ចឹងដែរជីទូទៅគេថាលោកប្រធានសំរងស៊ីមិនសូវរឿងមាំទេគេតែនិយាយអញ្ចឹងយើងត្រូវហ៊ានទទួលស្គាល់ការពិតប៉ុន្តែខ្មែរយើងវាពិបាកត្រង់ចេះខ្មែរយើងនិយាយថាស្អប់អំពើអាក្រក់ប៉ុន្តែខ្លួនបានទៅធ្វើអំពើអាក្រក់ដោយមិនដឹងខ្លួនឧទាហរណ៍ថាម៉េចអ្នកដែលគ្រប់គ្រងលោកប្រធានសំស៊ីលោកកឹមសុខានៅពេលដែលខ្ញុំនិយាយអញ្ចឹងមិនស្រួលគាត់ស្ដាប់ទៅខឹងណាគាត់ស្ដាប់ទៅខឹងណាយើងកំពុងតែស្អប់ហ៊ុនសែនមិនឲ្យគេនិយាយប៉ះហ៊ុនសែនអូគេនិយាយហ៊ុនសែនណាមានអាណានិយាយប៉ះអញបាននិយាយប៉ះអញចាប់អានឹងជាទង្វើរបស់ហ៊ុនសែនចុះបើយើងអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិយើងចង់ឲ្យប្រទេសយើងមួយមានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិរឿងអីយើងមិននិយាយការពិតហើយយើងមើលសួរថាខ្ញុំកំពុងនិយាយដើម្បីបំផ្លាញគណៈបកសង្គ្រោះជាតិឬក៏យ៉ាងម៉េចខ្ញុំបានបញ្ជាក់យ៉ាងច្បាស់ខ្ញុំបោះឆ្នោតមួយសន្លឹកឲ្យគណៈបកសង្គ្រោះជាតិអញ្ចឹងសកម្មភាពការងារមួយចំនួនរបស់ខ្ញុំតែងតែតាមដាននៅសកម្មភាពទាំងឡាយរបស់គណៈបកសង្គ្រោះជាតិគ្រប់របបនៃការចរចាទាំងអស់ខ្ញុំតែងតែមើលតើគេលេងល្បិចកលអីជាមួយប្រជាពលរដ្ឋឬក៏គេតែងតែកេងយកកម្លាំងប្រជាពលរដ្ឋយកសាច់ឈាមប្រជាពលរដ្ឋដែលឃើញប្រជាពលរដ្ឋរងគ្រោះយើងធ្លាប់ដឹងហើយថាប្រជាពលរដ្ឋបានប្រកាសផ្សព្វផ្សាយតាមវិទ្យុអធិការីលក់ឆ្កែលក់មាន់មកធ្វើបាតកម្មហើយដល់យើងចង់លេងល្បែងប្រជាពលរដ្ឋយើងរបៀបអីទៀតប៉ុន្តែទោះជាយ៉ាងណាក៏ដោយខ្ញុំថាការគម្រាមរបស់លោកហ៊ុនសែនណាវាគ្មានអធិពលអីទេខ្ញុំមើលជឿថាគ្មានអធិពលអីទេมันអាចលក្ខណៈជាការចាប់ឲ្យយូរគេខ្លាយទៅជាតាក់ទិចនយោបាយអញ្ចឹងឲ្យបងប្អូនបើយើងចង់តម្រង់ប្រទេសជាតិពិតប្រាកដសូមឲ្យបងប្អូនស្រឡាញ់ភាពយុត្តិធម៌និងស្រឡាញ់ភាពត្រឹមត្រូវឲ្យពិតប្រាកដកាលណាបងប្អូនអត់ស្រឡាញ់ភាពយុត្តិធម៌និងភាពត្រឹមត្រូវពិតប្រាកដចំពោះអ្នកគ្រប់គ្រងម្នាក់ឲ្យមានការស្រឡាញ់យុត្តិធម៌ពិតប្រាកដទេយើងអាចផ្ដល់ឱកាសមួយថាយើងចាញ់បោកនយោបាយមានន័យថាយើងផ្ដល់ឱកាសឲ្យអ្នកនយោបាយខូចនៅតែបន្តបោកប្រាស់ប្រជាពលរដ្ឋយកប្រជាពលរដ្ឋជាឧបករណ៍គេថាអ្នកតាមនយោបាយអ្នកងាប់ដោយនយោបាយគេថាឧបករណ៍នយោបាយជាឈ្នន់សម្រាប់ឲ្យអ្នកនយោបាយជន់ដើម្បីទៅរកអំណាចដើម្បីផលប្រយោជន៍របស់ក្រុមគ្រួសារនិងបកពួកគេសម្រាប់តែរស់នៅប៉ុណ្ណឹងអ្នកទាំងអស់ហ្នឹងអត់មានរស់នៅយូរទេតាម20-30ឆ្នាំទៅទៀតណាដែលខ្ញុំបានធ្លាប់និយាយមកថាថាឱកាសចាស់ហើយឱកាសពេលនេះគឺជាពេលវេលាខ្លីណាស់ដែលជីវិតយើងរស់នៅត្រូវលាចាកផែនដីអញ្ចឹងកើតមកជាមនុស្សការដែលមានជីវិតចាំបាច់ណាស់គឺរក្សាអំពើល្អធ្វើអំពើល្អហើយខ្ញុំជឿថាលោកសំរងស៊ីគាត់ខិតខំតស៊ូប្រឆាំងនឹងភាពផ្ដាច់ការអំពើអយុត្តិធម៌តាំងពីគាត់នៅក្នុងគណៈបកហ៊ុនស៊ីពេចដែលជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនៅពេលនោះគាត់មានបញ្ហាជាមួយមេឈ្មោះមួយគេហៅថាថៃបង្រងណាអូឡ িম্প ិករឿងតកែសាអូឡ িম্প ិកណាអញ្ចឹងរហូតដល់គេដកគាត់ពីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាទេសរដ្ឋមន្ត្រីនៅពេលនោះគាត់បង្កើតគណៈបកបាន15អាសនៈខ្ញុំជឿថាលោកសំរងស៊ីមិនដែលមិនស្គាល់ហ៊ុនសែនទេខ្ញុំថាខ្ញុំនិយាយនេះដូចជាថាខ្ញុំច្បាស់តាមពិតលោកសំស៊ីច្បាស់ជាងខ្ញុំថ្ងៃណាជាមួយហ៊ុនសែនដៃគូជាមួយហ៊ុនសែនគាត់ដឹងតាក់ទិចនយោបាយហើយគាត់បានព័ត៌មានពីបរទេសពីអន្តរជាតិគាត់ជួបនឹងច្រើនគាត់អាចដឹងគាត់ដឹងច្រើនជាងខ្ញុំអញ្ចឹងការគម្រាមការអីគ្រាន់តែធ្វើបាតកម្មគម្រាមចាប់គម្រាមអីចាប់ការដកបកគោលការដកអីហ្នឹងហ៊ុនសែនគម្រាមតែអញ្ចឹងធម្មតាប៉ុន្តែបើគម្រាមឲ្យយើងមិនធ្វើគឺចូលផ្លូវហ៊ុនសែនហើយហ៊ុនសែនចង់ឲ្យបានធ្វើនោះតាហ៊ុនសែនខ្លាចសក់ថ្ងៃខ្លាចមិនហ៊ានបើកទីលានប្រជាធិបតេយ្យផងទេឲ្យតែគណៈបកសង្គ្រោះជាតិប្រកាសទីលានប្រជាធិបតេយ្យដាក់កម្លាំងរងថាទុកជាប់ប៉ុន្តែគណៈបកសង្គ្រោះជាតិគេឈរជំហរមួយចង់រកនយោបាយមួយដោយសន្តិវិធីកុំឲ្យមានគ្រោះថ្នាក់
ប៉ុន្តែយើងចេះចាំមើលដែរថាបើដោះស្រាយគ្នាមិនឲ្យគ្រោះថ្នាក់ក៏វាល្អដែរប៉ុន្តែមិនអាចកេងប្រយោជន៍នឹងទេចាក់ផុតពីគោលដៅរបស់ខ្លួនទេគឺការបោះឆ្នោតសាលវិញនឹងទាមទារឲ្យមានការផ្លាស់ប្ដូរមួយគណៈកម្មការយាមជាការបោះឆ្នោតដោយត្រឹមត្រូវតាមគំនិតខ្ញុំបញ្ជាក់ឡើងវិញមិនត្រូវចូលទៅក្នុងរដ្ឋសភាដើម្បីធ្វើវិសោធនកម្មឬបន្ថែមជំពូកថ្មីមួយនៅក្នុងរដ្ឋធម្មនុញ្ញទេកាលណាហ៊ានចូលទោះគណៈបកប្រជាជនអ្នកដំណើររាជនៃគណៈបកប្រជាជនព្រមព្រៀងយក2ភាគ3ក៏ដោយក៏វាអាចទៅកើតកិច្ចការងារអីក៏ដោយក៏មិនអាចទៅកើតដែរសួរថាហ៊ុនសែនកែតម្រង់ទីជម្រៅមួយឆ្នាំមកហ៊ុនសែនកែកើតអំពើពុករលួយនៅពេញក្រសួងមន្ទីរពេញស្ថាប័នរដ្ឋពេញរដ្ឋបាលសាធារណៈរបស់រដ្ឋហ៊ុនសែនធ្វើអីហ៊ុនសែនទេកើតយើងចូលទៅគាត់ជួយបំពេញតាហ៊ុនសែនចង់បានឲ្យភាពត្រឹមត្រូវតាទោះហ៊ុនសែនក៏ចង់ធ្វើគ្រប់អាណត្តិក៏ឲ្យធ្វើទៅសំខាន់តែអាណត្តិខូចយើងសម្រាប់ចិត្តថាត្រូវចូលបោះឆ្នោតមិនបោះឆ្នោតអត់ជាមួយហ៊ុនសែនបើយើងលឹបលោហ៊ុនសែនបាច់ក្បាលរហូតថាលេងជាមួយហ៊ុនសែនពេលនេះខ្ញុំថាឲ្យចប់មួយសារហ្មងឲ្យលេងចប់មួយសារហ្មងកាលណាត្រឡប់ទៅមួយសារទៀតហ៊ុនសែនបានកម្លាំងទៀតបានកម្លាំងតទៀតហ៊ុនសែនអន់ចង់ហើយហ្នឹងកាលពីដើមឆ្នាំ2014ពេលបាតកម្មអន់ចង់ហើយប៉ុន្តែយើងតាដែលផ្ដល់ឱកាសឲ្យហ៊ុនសែនជាមានដង្ហើមដកចេះតែទុកខ្យល់ឲ្យហ៊ុនសែនដកកម្លាំងប្រជាពលរដ្ឋដែលក្រោកឡើងទាំងខ្មែរក្នុងស្រុកទាំងក្រៅស្រុកបងប្អូនខ្មែរក្រៅស្រុកចូលរួមជាថវិកាចូលដល់គណៈបកសង្គ្រោះជាតិខ្ញុំថាចំនួនច្រើនណាខ្ញុំថាវល់លៀនណាបងប្អូនខ្មែរយើងគិតពីទឹកប្រាក់វល់លៀនណាហើយយើងមើលការចូលរួមរបស់គាត់មានន័យថាម៉េចនិយាយទូទៅគាត់ស្អប់ហ៊ុនសែនគាត់ដឹងថាលោកសំរងស៊ីមិនជាល្អណាស់ណាទេប៉ុន្តែអត់មានជម្រើសវាអត់មានអ្នកណាក្នុងស្ថានភាពថ្ងៃគឺមានតែលោកសំស៊ីលោកកម្មសខានឹងសិនវាអត់មានអ្នកណាក្នុងស្ថានភាពតបថ្ងៃអញ្ចឹងការសង្ឃឹមរបស់ប្រជាពលរដ្ឋខ្មែរនៅក្រៅស្រុកប្រសិនជាគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាបានចូលក្នុងអង្គុយរដ្ឋសភាហើយរៀបចំជំពូកថ្មីមួយក្នុងរដ្ឋធម្មនុញ្ញនេះខ្ញុំថា CPP ខ្សែលើរហូតគឺដឹងតែចាញ់ហើយកុំយល់លេសថាបើយើងមិនទៅចូលរៀបអញ្ចឹងបោះឆ្នោតកើតកិច្ចព្រមព្រៀងនយោបាយមួយយើងចរចាបានតាយើងចរចាបង្កើតគណៈកម្មការមួយបានតាព្រោះអីយើងទៅចូលក្នុងរដ្ឋធម្មនុញ្ញកាលណាជាងចូលមានន័យយើងទទួលស្គាល់នឹងអ្វីដែលយើងថាវាមិនត្រឹមត្រូវទេណាយើងទទួលស្គាល់ដោយស្វ័យប្រវត្តិខ្ញុំនិយាយចំណុចហ្នឹងច្រើនដងហើយយើងទទួលស្គាល់ដោយស្វ័យប្រវត្តិទោះបីជាលោកហ៊ុនសែនគម្រាមដល់ណាក៏ដោយខ្ញុំថាអត់មានកម្លាំងអីទេសប្តាហ៍ថ្ងៃនឹងនយោបាយមួយដែលខ្ញុំគិតថាគណៈបកសង្គ្រោះជាតិត្រូវតែទាញកម្លាំងពីកងកម្លាំងប្រដាប់អាវុធទាញកម្លាំងមានន័យថាយ៉ាងម៉េចនយោបាយរបស់យើងធម្មតាកងកម្លាំងប្រដាប់អាវុធមានសញ្ញញាតសន្តានតគ្នាអញ្ចឹងក្នុងញាតសន្តានមួយចំនួនដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិគួរឲ្យប្រាប់ទៅកងកម្លាំងប្រដាប់អាវុធហើយឲ្យមានជំហរច្បាស់លាស់សំខាន់បំផុតគណៈបកសង្គ្រោះជាតិមេដឹកនាំឲ្យមានចំហច្បាស់លាស់ថាយើងទទួលខុសត្រូវលើអាយុជីវិតការបាត់បង់តួនាទីរបស់មេដឹកនាំនឹងយើងឃើញលោកប្រធានសំស៊ីធ្លាប់ប្រកាសតាក់ទងតាមចំណុចនឹងច្រើនដងហើយប៉ុន្តែមូលហេតុអីបានគេអត់តន់ចូលព្រោះគេមើលយើងអត់មានចំហច្បាស់លាស់យើងត្រូវដឹងចំណុចរបស់យើងខ្ញុំស៊ើបសួរមន្ត្រីរាជការតាំងកងកម្លាំងប្រដាប់អាវុធតាំងស៊ីវិលពេលដែលខ្លាំងណាស់គេបត់ថាមិនព្រមទៅតទៀតគ្មានអ្នកណាគេចង់ឯងគេនឿយណាយណាប៉ុន្តែគេគិតទៅណាសួរថាគេគិតទៅចូលមួយសង្គ្រោះជាតិសួរថាមានអីជួយគ្រប់គ្រងគេចង់រស់នៅជាមន្ត្រីរាជការបានប្រាក់បៀវត្សដែលគេអាចចិញ្ចឹមគ្រួសារដែលលោកប្រធានសំស៊ីជីវភាពថ្លៃថ្នូរគេចង់បានណាមនុស្សណាក៏គេចង់បានជាថ្លៃថ្នូរដែរគេមិនត្រូវបានទ្រព្យសម្បត្តិរាប់វល់កោតវល់លានដែលគេថាចាយរាប់ដំណរតជាតិមិនអស់ហើយត្រូវទទួលភាពអាម៉ាស់អត់កិត្តិយសជាមេដឹកនាំមួយដែលជនរួមជាតិរបស់ខ្លួនដែលប្រជាពលរដ្ឋរបស់ខ្លួនគេមិនគ្រប់គ្រងទេចាក់ចង់បានអញ្ចឹងមនុស្សសពថ្ងៃត្រូវការតែមករស់ជីវភាពរស់នៅបន្តិចបន្តួចសម្រាប់ចិញ្ចឹមកាយសេចក្តីត្រូវការសម្រាប់សុខភាពសម្រាប់អាហារប៉ុណ្ណឹងបើយើងរៀបចំសង្គមមួយដែលគណៈបកសង្គ្រោះជាតិចង់បាននោះប្រជាពលរដ្ឋធ្វើការងារកម្មករទទួលកម្រៃប្រាក់បៀវត្សអាចចិញ្ចឹមគ្រួសារបានក្នុងមួយខែបានណាนึกពីស្រួលយើងដោះស្រាយស្ថានភាពខាងផ្នែកសុខាភិបាលដល់ប្រជាពលរដ្ឋទៅចូលពេទ្យអត់បងលុយកាត់បន្ថយយើងរៀបចំប៉ុណ្ណឹងបានអំពើពុករលួយវាទៅហើយប៉ុន្តែក្នុងស្ថានភាពនៃអត្តចរិតរបស់ប្រជាពលរដ្ឋជាពិសេសគឺមេដឹកនាំសប្តាហ៍ថ្ងៃគេគ្មានបំណងកាយអីទេខ្ញុំជម្រាបបងប្អូនណាគ្មានកាយទេមួយឆ្នាំហ៊ុនសែនកាយជំរឿខ្ទេចបង្កើតគណៈកម្មការពីអីទេរដ្ឋាភិបាលកណ្ដាលនេះទៅជារដ្ឋាភិបាលមូលដ្ឋានមាន20ប្រមាណគណៈកម្មការធ្វើអីកើតហ៊ុនសែនមិនដែលធ្វើអីកើតទេខ្ញុំនិយាយច្រើនដល់ហើយហ៊ុនសែនគាត់ចូលគាត់ដូចថាហ៊ុនសែនសប្ងៃជួនណានៅក្នុងគណៈបព្វជិជនកម្ពុជាហ៊ុនសែនខ្លាកដាស់ណាខ្លាកដាស់ទេហ៊ុនសែនស្រែកអីក៏គ្មានអនុវត្តដែរសំខាន់គេចង់បានជំហរមានដឹកនាំមួយឲ្យច្បាស់កងកម្លាំងប្រដាប់អាវុធមន្ត្រីរាជការទាំងអស់គេនៅតែគ្រប់គ្រងអញ្ចឹង
គេចង់បានប្រាក់បៀវត្តមួយគេរួចនៅតែត្រឹមត្រូវដូចខ្ញុំបញ្ជាក់អញ្ចឹងភាពថ្លៃថ្នូររបស់គេមិនចង់ទៅប្រព្រឹត្តអំពើឆោបទាបទៅកេងលុយពីប្រជាពលរដ្ឋខ្លួនឯង4ដល់20ដុល្លារ10000 20000ហ្នឹងចាក់ចង់អញ្ចឹងសូម្បីតែបរិស្រាចរក៏ដោយគេបញ្ជាក់ច្បាស់ណាស់ប៉ុន្តែគេមើលជំហរនៃមេដឹកនាំគណៈបក្សសង្គ្រោះជាតិនឹងវាអត់ទាន់មុតមមវាអត់ទាន់ច្បាស់លាស់គេឃើញធ្វើឲ្យថយអាពេលទៅមុនគេបន់រុញឲ្យទៅដួលណាគេចាំទៅជួយរុញឲ្យទៅដួលណាអញ្ចឹងត្រឡប់មកវិញចាស់ទៅនឹងសំណួរថាការគម្រាមកំហែងរបស់លោកហ៊ុនសែនជាគំនិតរបស់ខ្ញុំទេខ្ញុំថាវាគ្មានអធិពលអីទេហ៊ុនសែនគម្រាមអញ្ចឹងហ៊ុនសែនគម្រាមអញ្ចឹងខ្ញុំថាគម្រាមអញ្ចឹងរហូតដល់មានក៏ដោយខ្ញុំថាបើគណៈបក្សសង្គ្រោះជាតិប្រកាសឲ្យដាច់ខាតมันអាចចាប់បានហ្មងខ្ញុំថាมันអាចចាប់បានហ្មងហើយបរទេសក៏គេមិនទុកឲ្យឃើញការចាប់ទេទោះឃើញការចាប់ទេហើយបើលោកសំស៊ីសឿនបឿងទៀតចាប់គាត់មួយរហូតបាត់បង់ជីវិតគាត់មួយក៏ដោយគាត់ថាដើម្បីឲ្យផ្លាស់ប្ដូរសង្គមមួយជីវិតរបស់គាត់ដល់ប៉ុណ្ណេះគួរតែបូជាអត់មានអីទៅខ្លាចទេអត់មានទៅខ្លាចសកម្មភាពមួយចំនួនយើងឃើញការគម្រាមកំហែងរបស់អាជ្ញាធរហ៊ុនសែនដូចជាទៅខាងបៃលិនទៅខាងលំវែងការគម្រាមកំហែងលោកកឹមសុខាទៅកោះកុងទៅខេត្តកណ្ដាលតែរូបមន្តគេណាហ្នឹងគេធ្វើអញ្ចឹងគេធ្វើតែរូបភាពមួយអញ្ចឹងមកហ៊ុនសែនទីទៀតវាថយទៅដោយលោកយើងទៅសួរអ្នកណាបញ្ជាហ៊ុនសែនប្រកាសឲ្យតានាយករដ្ឋមន្ត្រីជាអគ្គបញ្ជាការកងកម្លាំងប្រដាប់អាវុធមានន័យថាទាំងទាហានទាំងប៉ូលីសមានPMកងកម្លាំងប្រដាប់អាវុធគ្មានអារម្មណ៍ជាក្រៅពីហ៊ុនសែនទៅសួរអធិបាលខេត្តសួរអាស្នងការវាដឹងអីបើវាដឹងក៏មិនធ្វើអីកើតទេវាកើតទេប៉ុន្តែឲ្យយើងឲ្យចេះច្បាស់ចេះធ្វើនយោបាយជាមួយថ្នាក់មូលដ្ឋានហ្នឹងពួកហ្នឹងមិនអាចទៅធ្វើកើតទេប៉ុន្តែចរិតហ៊ុនសែនគេហៅពួកការពារអំណាចពួកខ្លាចណាគេហៅមានកម្លាំងពិសេសមានកម្លាំងផ្ទាល់របស់ខ្លួនដោយពួក9 11អីចឹងណាមានកម្លាំងពួកកម្លាំងហ្នឹងក៏កើតចេញពីប្រជាពលរដ្ឋដែរដូចចំណុចនយោបាយយើងមួយឲ្យអ្នកដែលគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិពន្យរៀបស្មារតីដល់សេចក្តីស្រឡាញ់ជាមួយកងកម្លាំងប្រដាប់អាវុធនឹងបានយើងឃើញបងប្អូនយុវជនយុវនារីយើងកន្លងមកយើងឃើញចៅណានោះរីចៃដែរឲ្យប្រកាឲ្យអីមនុស្សទឹកចិត្តខ្លាក៏ដោយក៏គេនៅចាប់យកមកបង្ហាត់បានចុះមកមនុស្សមានក្បាលចេះគិតមានក្បាលចេះគិតយូរ10000នាក់នៅសល់1000នាក់មិនthôiអា1000នាក់បើ9000នាក់ទៅមកហើយវាធ្វើអីវាធ្វើកើតមានតែកម្លាំងមួយទៀតគឺកម្លាំងយួនតលហ្មងដែលវាមកសម្លាប់ខ្មែរអត់ញើសទោះវាជាខ្មែរក៏ដោយកាលណាវាហ៊ានមកសម្លាប់ខ្មែរវាបំរើនយោបាយយួនហើយទោះជាកងកម្លាំងប្រដាប់អាវុធនឹងយើងឃើញថាវាខ្មែរពិតប្រាកដក៏ដោយប៉ុន្តែវាបំរើនយោបាយយួនមូលហេតុដែលបើយើងថាអញ្ចឹងសួរថាការទាមទារសិទ្ធិសេរីភាពរបស់បងប្អូនជនរួមជាតិខ្មែរគាត់ចង់បានអីដូចបងប្អូនកម្មករគាត់ចង់បានប្រាក់បៀវត្ស$160ក្នុងមួយខែគាត់ចង់បានហ្នឹងដោះស្រាយប៉ុណ្្នឹងទៅគាត់បងប្អូនប្រជាពលរដ្ឋគឺចង់បានយុត្តិធម៌និងសេរីភាពក្នុងសង្គមដោះស្រាយបញ្ហាហ្នឹងទៅវាចប់បើយើងមិនធ្វើអញ្ចឹងអំណាចផ្ដាច់ការកាន់តែដល់ធំធាត់តទៅទៀតបាទអរគុណលោកសំណាញ់កូនខ្មែរដោយសារតែពេលវេលាអស់ម៉ោងហើយសូមបញ្ចប់ការពិភាក្សាត្រឹមប៉ុណ្ណេះដោយសារលោកបានលើកឡើងអំពីដំណោះស្រាយថាយើងមិនបាច់ចូលប្រជុំសភាយើងបង្កើតគណៈកម្មការមួយខាងក្រៅរៀបចំការបោះឆ្នោតសាជាថ្មីវិញក៏ជាផ្លូវល្អហើយបើសិនជាយើងចូលវាអាចទទួលស្គាល់នៅលទ្ធផលដែលយើងគិតពីមុនមកថាវាមិនប្រក្រតីនៃការបោះឆ្នោតលួចបន្លំអីចឹងដូច្នេះហើយវាសំលមមក្នុងពេលវេលាហើយខ្ញុំបញ្ចប់ការពិភាក្សាត្រឹមប៉ុណ្ណេះហើយសូមអរគុណជួបគ្នាសាជាថ្មីនៅពេលក្រោយទៀតបាទសូមអរគុណលោកអ៊ីស្កាន់តាមលំអានរបស់មេកា
ចិត្តចោលអត់ព្រៃ
ធីរបស់វិទ្យុខ្មែរប៉ុស្តិ៍មានផ្សាយជារៀងរាល់ថ្ងៃចាប់ពីម៉ោង 7 ដល់ម៉ោង 10 យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាតាមរលកធាតុអាកាសខ្លី Shortwave SW 9.96 MHz ក្នុងបង់ទី 3 AM 9960 kHz ក្នុងកម្ពស់ 31 ម៉ែត្រអាចស្ដាប់ឮទូទាំងប្រទេសកម្ពុជានិងប្រទេសជិតខាងលោកអ្នកនាងអាចស្ដាប់បានតាមប្រព័ន្ធអន្តរជាតិអ៊ីនធឺណិតដែលមាន website www.khmairpost.com ការផ្សាយរបស់វិទ្យុយើងនាពេលនេះចាប់តែប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅពេលនិងម៉ោងដដែល សូមជូនពរដល់អស់លោកស្រីឲ្យបានប្រកបដោយសេចក្តីសុខចម្រើនគ្រប់ប្រការសូមជម្រាបលា